ខ្ញុំនិយាយឲ្យខ្ញុំមើលតុកសំអាងខ្ញុំចង់ខ្លាចដល់ពេលចឹងទៅឯងយល់ថាគាត់ដេកនៅលើខេចឹងគាត់ក៏បើកភ្នែកមើលគាត់មើលទៅក្រុមអាគ្រឿង make up គាត់ណាក្រុមទូ make up ហ្នឹងណាចេះតែឃើញអីដុំសសដុំដូចរបៀបក្រុងដែលញាត់ចូលទៅខាងក្រោមហ្នឹងចឹងគាត់ថាមើលដំបងដូចក្រុងចឹងដូចបាយអង្គចឹងសស្គុះអញ្ចឹងណាគាត់ហ្នឹងក៏បើកភ្នែកងើបពីក្រេមកអង្គុយងើបមកអង្គុយគាត់អើតទៅមើលចឹងគាត់របៀបអើតមើលថាអឺគាត់ឆ្ងល់ថាអ្នកណាគេយកក្រុងអីមកញាត់ទៅហ្នឹងព្រោះគាត់អត់មានក្រុងតែត្រូវញាត់ទេដល់តែគាត់មើលយូរយូរអូនចាប់ផ្ដើមមានក្បាលគាត់ថាចាប់ផ្ដើមមានក្បាលណាឃើញក្បាលដូចរបៀបក្រុងកអឺក្បាលមកលឹបក្បាលធំក្បាលធំប៉ុណ្្នឹងអញ្ចឹងណាអូនដូចរបៀបវាទំចេញក្បាលកោតខ្មោចហ្នឹងបកែលងដែរណាវាអើតមកវាធំក្បាលអញ្ចឹងណាវាចេញទៅគ្រាប់ភ្នែកមកណាគាត់ថាមើលយូរយូរចេញក្បាលមកហ្មងចេញក្បាលមនុស្សមកគាត់ថាក្បាលមនុស្សហ្នឹងពេលដែលមើលមកគាត់ណាភ្នែកវាសលឹងមើលមកគាត់ណាវាប្រងបោកគ្រាប់ភ្នែកវាឡើងអស់ហ្មងឡើងលៀងគ្រាប់ភ្នែកមកក្រៅហ្មងហើយវាប្រឹងមើលមកតែវាអត់កម្រើកអត់អីវានៅមកដុំមកកន្លែងទៅតែវាបើកភ្នែកមើលមកគាត់ណាគាត់ថាមើលយូរយូរទៅចេញក្បាលមនុស្សមកហ្មងដល់ពេលចឹងគាត់ព្រមអត់បានអូនគាត់ភ័យណាអ្នកទាំងអស់គ្នាគាត់ភ័យគាត់ក៏ស្ទុះចេញពីបន្ទប់នឹងមកស្ទុះចេញពីបន្ទប់មកវាម៉ោង5ល្ងាចម៉ោង5ល្ងាចចំម៉ោងគេសកត់តែម៉ោងស្មាននេះគេហៅម៉ោងខ្មោចសកត់ដល់តែពេលចឹងទៅគាត់ស្ទុះចេញមកក្រៅចេញមកដល់ក្រៅគាត់ក៏ហៅគេគាត់ហៅគេអ្នកចិត្តនឹងអីចឹងថាបងបើឯងមានថ្នាំក្តៅខ្លួនដល់ខ្ញុំក្តៅខ្លួនខ្ញុំសុំឯងលេបចឹងគាត់គេហ្នឹងក៏យកថ្នាំមកឲ្យគាត់លេបយកថ្នាំមកឲ្យគាត់លេបហើយគាត់ហ្នឹងក៏សងំអង្គុយនៅមុខផ្ទះហ្នឹងសងំសិនចឹងណាសងំចឹងគាត់ហ្នឹងក៏ទេទៅអ្នកដែលធ្វើសក់ហ្នឹងណាកាលឆ្នាំ2015អ្នកទាំងនេះនៅក្នុងឆ្នាំ2015ណាកូនម្ដាយនៅក្នុងឆ្នាំ2015រឿងហ្នឹងគឺអញ្ចឹងបងស្រីខ្ញុំហៅគាត់ស្រីទៅព្រោះគាត់សក់វែងដែរគាត់ភេទទី3តែយើងផ្ដល់តម្លៃគាត់បងស្រីម្នាក់ដែលគាត់ឈ្មោះ Dmode Make Up គាត់គឺជាអ្នកដែលផាត់មុខជាងផាត់មុខសម្អាងការនៅថ្ងៃទី15នៅឆ្នាំ2015ចានៅក្នុងឆ្នាំ2015ល្បាក់នៅក្នុងខេត្ត3ដែលគាត់បានទទួលរងការមួយដែលនៅប្រសិទ្ធហើយថ្ងៃហ្នឹងក៏ជាថ្ងៃដែលគាត់ផ្ទុះរោងដែរគាត់មិនមែនផាត់តាមកន្លែងទេបងប្អូនគាត់ផាត់ពីរកន្លែងបាទគាត់ផាត់ពីរកន្លែងមួយនៅ Modern 5មួយទៀតនៅប្រសិទ្ធនឹងឯងរួចទៅគាត់ក៏ត្រូវទៅរោងការនៅប្រសិទ្ធមុនរត់មករោងនៅ Modern 5វិញកាលហ្នឹងគឺអញ្ចេះគាត់ជាងផាត់មុខគាត់នៅម្ដុំវត្តអន្សំកសលរួចមកគាត់ក៏បានទៅផាត់មុខឲ្យគេគាត់បានងើបតាំងពីម៉ោងណានេះអ្នកនរនេះគឺងើបតាំងពីម៉ោង3យប់ងើបតាំងពីម៉ោង3យប់នឹកឃើញតែផ្លូវឆ្ងាយផងគាត់អត់ហ៊ានទៅដេកផ្ទះកូនកំមុំកូនអីទេព្រោះគាត់ត្រូវរៀបចំគ្រឿងរបស់គាត់គាត់ក៏សម្រេចចិត្តថាម៉ោង3យប់គាត់នឹងជិះម៉ូតូទៅពីរនាក់ដៃគូរបស់គាត់ម្នាក់ធ្វើសក់និងម្នាក់ផាត់មុខណាម្នាក់ផាត់មុខម្នាក់ធ្វើសក់នឹងដល់តែពេលគាត់ជិះចូលទៅអាឡ័យតទេសួរផងអត់សូវស្គាល់ផ្លូវផងគាត់ក៏ធ្វើដំណើរនឹងឲ្យធ្វើដំណើរទៅតាមភ្នំប្រសិទ្ធនឹងចូលខាងក្រោយភ្នំប្រសិទ្ធណាអ្នកទាំងអស់គ្នាចូលខាងក្រោយភ្នំប្រសិទ្ធដល់តែពេលគាត់ជិះទៅអ្នកទាំងអស់គ្នាគាត់ជិះទៅណាយប់ល្បាក់ម៉ោង3តែគាត់ជិះទៅត្រង់តែគាត់ជិះទៅចិត្តចូល14គាត់ក៏បានមើលម៉ោងដែរស្រាប់តែគាត់នឹងជិះទៅដល់កន្លែងមួយដែលគាត់ត្រូវឈប់ដើម្បីគាត់ទេសួរអ្នកដែលនៅរោងការគាត់ក៏ទេសួរថាត្រូវទៅផ្លូវណាទៀតព្រោះគាត់មកដល់ចំណុចមួយហ្នឹងហើយដល់តែពេលចឹងទៅអ្នកនោះក៏បានប្រាប់ថាឲ្យមកតាមចេះចូលតាមចេះបត់ស្ដាំមិនបត់ឆ្វេងយ៉ាងមានមិនចឹងណាគាត់ក៏បត់តាមគាត់បត់តាមអ្នកដែលប្រាប់នេះដល់តែពេលគាត់បត់តាមអ្នកដែលប្រាប់ណាអ្នកទាំងអស់គ្នាចង្រៃគាត់សយគាត់ថាអូនចង្រៃត្រូវខ្មោចលងហ្មងស្រាប់តែម៉ូតូបែកកង់គាត់ថាម៉ូតូបែកកង់រេម៉ូតូរេចកោតម៉ូតូខាងមុខហ្មងរេក្បាលម៉ូតូដោយសារម៉ូតូបែកកង់ដោយសារម៉ូតូបែកកង់ណាគាត់ថាគាត់ជិះម៉ូតូនឹងយូរហើយគាត់អត់ដែលបែកកង់សោះទើបតែលើកទី1ដែលគាត់ជិះទៅផ្លូវនឹងគាត់បែកកង់នឹងហើយគាត់បែកកង់ណាដល់តែពេលគាត់បែកកង់យប់អត់មានកន្លែងប៉ះកង់ទេទៀតអត់មានកន្លែងប៉ះកង់ទេហើយណាមួយម៉ូតូរបស់គាត់មានគ្រឿង make up មានធុង make up មានថង់សក់មានថង់អីច្រើនហើយណាមួយសពេញសពងនៅលើខ្លួនក៏និយាយជាមួយនឹងអ្នកដែលធ្វើសក់នឹងថាហើយជួយសលឹងមើលមានកន្លែងណាប៉ះកង់អត់។ ពូគាត់ចង់ប៉ះកង់ដោយសារកង់ម៉ូតូបែកដល់តែពេលចឹងទៅអ្នកទាំងអស់គ្នាដល់តែពេលចឹងណាគាត់នឹងក៏លេខឆ្វេងក៏លេខស្ដាំអត់មានកន្លែងប៉ះកង់ទេព្រោះវាយប់គាត់ក៏នឹកឃើញថាជិះទៅទាំងអញ្ចឹងទៅជិះទៅទាំងអញ្ចឹងឲ្យទៅដល់រោងសិនទៅចាំទៅដល់រោងទុកម៉ូតូនៅរោងហ្នឹងឲ្យកូនជាងផ្សេងគេយកទៅប៉ះគាត់ខ្ចីម៉ូតូកូនជាងមកម៉ូដេនវិញគាត់គិតអញ្ចឹងណាគាត់ថាជិះទៅទាំងអញ្ចឹងសិនណាដល់តែជិះធម្មតាអ្នកទាំងអស់នេះម៉ូតូបែកកង់យកអាចជិះលឿនទេត្រូវទេអ្នកទាំងអស់នេះអញ្ចឹងគាត់ជិះសន្សំតិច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 ស្រាប់តែមកដល់ផ្ទះមួយអ្នកទាំងអស់នេះមកដល់កន្លែងមួយណាគាត់បានឃើញអ៊ំប្រុសហ្នឹងណាពាក់អាវពណ៌សកបែកពណ៌សអង្គុយនៅមុខផ្ទះហ្នឹងគាត់ហ្នឹងជិះរៀងហួសហើយណាគាត់ហ្នឹងក៏និយាយថាចេះមិនម៉ាសួរអ៊ំហ្នឹងទៅបកក្រោយវិញទៅសួរអ៊ំហ្នឹងបន្តិចទៅណាទៀតអញ្ចឹងណាកម្រងចង់សួរថាបកម៉ូតូមកសួរក៏ម្នាក់ដែលជាងសក់ហ្នឹងក៏និយាយថាអូយមិនបាច់ទេតែម្នាក់ផាត់មុខហ្នឹងគាត់ចង់ឈ្នះគាត់ថាអត់ទេសួរទៅគាត់ថាផ្លូវនៅមាត់ទេអញ្ចឹងណាគាត់ក៏បកសួរគាត់ថាអាការៈរបស់លោកពូម្នាក់ដែលអង្គុយហ្នឹងគាត់អង្គុយនៅលើកៅអីជ័រស្លៀកខោវែងពណ៌រាងដីពណ៌រាងសុកាឡាដីពាក់អាវពណ៌សលាត់ដៃឡើងមកដល់លើគាត់ហ្នឹងក៏បានត្រឹមតែឈប់នៅលើម៉ូតូហើយលោកពូហ្នឹងនៅខាងក្នុងផ្ទះនៅប្រមុខផ្ទះតែវានៅខាងក្នុងណាហ្នឹងហើយគាត់ក៏សួរថាអ៊ំផ្លូវហ្នឹងចូលទៅដល់ចំណុចហ្នឹងអត់អ៊ំហ្នឹងណាអ៊ំហ្នឹងឆ្លើយជាមួយគាត់ថាមុខអ៊ំហ្នឹងណារៀងដូចមនុស្សយើងលាបម្សៅមីណារៀងសព្រុសអញ្ចឹងមុខដូចរៀងសព្រុសអញ្ចឹងហើយនិយាយជាមួយគាត់ដូចអត់បើកមាត់អញ្ចឹងនិយាយជាមួយគាត់ដូចអត់បើកមាត់ទេតែភ្នែកអត់បានមើលពួកគាត់ទេគាត់ថាអ៊ំនឹងនិយាយជាមួយគាត់តែភ្នែកតែលាក់មើលទៅក្រោមនិយាយថាទៅមុខបន្តិចទៀតទៅមុខបន្តិចទៀតទៅដល់មុខមានផ្លូវវងខាងក្រោយភ្នំទៅតាមនឹងទៅនិយាយចឹងណាគាត់នឹងក៏លឺអ៊ំនឹងនិយាយចឹងក៏អរគុណថាអរគុណអ៊ំអរគុណអ៊ំហ្នឹងហើយអរគុណអ៊ំណាក៏ឆ្លើយមកគាត់ថាដល់តែគាត់ជិះចេញមកគាត់ជិះដូចខ្ញុំជម្រាបមិនអញ្ចឹងបងប្អូនណាម៉ូតូគឺបើកអត់លឿនទេម៉ូតូពងបែកកង់បើកអត់លឿនទេគាត់ក៏បើកមកធាក់ហ្នឹងហើយធាក់ណាបើកតិចមកដល់តែបើកតិចមកគាត់ហ្នឹងក៏ជិះមកដល់កន្លែងដែលអ៊ំហ្នឹងបាននិយាយថាមានវងខាងក្រោយភ្នំហ្នឹងណាមានវងហើយជិះទៅមុខតិចទៀតហ្នឹងដល់ហើយអញ្ចឹងណាគាត់ហ្នឹងក៏ជិះមកវងខាងក្រោយភ្នំដល់តែពេលវងខាងក្រោយភ្នំណាអ្នកទាំងអស់គ្នាវងខាងក្រោយភ្នំអ្វីដែលគាត់បានឃើញនៅពេលហ្នឹងម្នាក់ដែលជិះនៅខាងក្រោយអ្នកដែលធ្វើសក់ជាងសក់គាត់ខិតមកមុខណាគាត់ទាញកាបូបដែលដាក់គ្រឿងធ្វើសក់ដែលមានតាគៀបសក់មានក្រាស់សក់អីហ្នឹងគាត់វងគាត់ទាញវត្តមកខាងក្រោយចេះបើលគុំស្លាមុនគាត់វត្តមកខាងក្រោយចេះគាត់ខិតទៅមុខហើយគាត់ដាក់ក្បាលគាត់ហ្នឹងនៅលើស្មារបស់ប្អូនហ្នឹងហើយប្អូនឌីម៉ូតហ្នឹងអូនស្រីឌីម៉ូតនឹងដាក់នៅលើស្មាហើយគាត់បិទភ្នែកដូចវាគាត់អត់និយាយអីចឹងណាហើយគាត់អោបម្នាក់ឈ្មោះឌីម៉ូតនឹងអោបអញ្ចឹងហើយដាក់នៅលើស្មាហើយបិទភ្នែកអត់ហ៊ានមើលអីទេណាហ្នឹងហើយអត់ហ៊ានមើលអីទេដល់តែពេលអត់ហ៊ានមើលអីប្អូនស្រីឌីម៉ូតហ្នឹងគាត់ថាហើយថ្ងៃអោបពីក៏អោបមិនហងធម្មតាណាអត់ហ៊ានស្រីបងប្អូនភេទទី3គាត់ត្រូវតែហៅគ្នាអញ្ចឹងគាត់ថាថ្ងៃអោបពីក៏អោបមិនហងអោបដល់ចង់ដាច់ពវៀនអញណាគាត់និយាយគ្នាអញ្ចឹងណាម្នាក់ដែលធ្វើសក់ហ្នឹងនិយាយថាចាយទៅមុខទៅចាយបើកលឿនទៅចាយបើកលឿនជាងនឹងតិចទៅចាយគាត់អត់ហ៊ាននិយាយអីទេគាត់ថាបើកលឿនតិចទៅចាយបើកលឿនឲ្យផុតឡៃហ្នឹងសិនទៅចាយឲ្យផុតឡៃហ្នឹងសិនទៅដល់ពេលម្នាក់ឈ្មោះឌីម៉ូតហ្នឹងឮតែអញ្ចឹងភ័យដែរតែអត់ដឹងថាភ័យហ្នឹងភ័យរឿងអីទេព្រោះគាត់អត់ទាន់បានដឹងរឿងគាត់រៀងភ័យពេលដែលឮម្នាក់ជាងធ្វើសក់ហ្នឹងនិយាយចឹងគាត់ហ្នឹងក៏រៀងមូលទៅមុខទៀតដល់តែមូលទៅទៀតហ្នឹងម៉ូតូវារេខឹកក្បាលម៉ូតូវារេខឹកចឹងណាគាត់ទៅក៏និយាយថាអូយអញបើកទៅមុខអត់រួចទេម៉ូតូរេក្បាលខ្លាំងណាស់ខ្លាចដួលបើកតិចទៅគាត់ថាអូយបើកទៅចាយបើកទៅឲ្យផុតឡៃហ្នឹងចាយឲ្យផុតឡៃហ្នឹងនៅតែនិយាយចឹងដល់តែពេលជិះមកនៅទេរោអ្នកនោះសំអាងនៅណារោងការហ្នឹងនៅណាអីណាតំណតរោឃើញបានអ៊ំម្នាក់គាត់ចេញមកបោះផ្ទះព្រោះស្មានហ្នឹងគាត់ងើបើគាត់ងើបោះផ្ទះគាត់ងើបោះផ្ទះបោះអីចឹងទៅដល់តែងើបោះផ្ទះបោះអីណា បោះផ្ទះបោះអីចឹងបោះស្លឹកឈើបោះអីហ្នឹងគាត់ហ្នឹងក៏ដាច់ចិត្តសួរទៀតថាអ៊ំផ្លូវវងក្រោយវត្តក្រោយភ្នំហ្នឹងទៅដល់ណាទៀតទៅឆ្ងាយទៀតអត់ហើយអ៊ំមានដឹងថានៅហ្នឹងមានរោងការអត់គាត់សួរអ៊ំក៏ថាអ៊ំអត់ដឹងដែរកូនមិនដឹងថាទៅនឹងមានរោងការអត់ទេទៅមុខទៀតហ្នឹងមានរ៉ាទេសភ្លើងទៅដល់រ៉ាទេសភ្លើងហើយទៅដល់រ៉ាទេសភ្លើងណាដល់ទៅពេលចឹងថាអ៊ំមុខទៀតមានរ៉ាអ៊ំហ្នឹងហើយដល់ពេលចឹងទៅគាត់ហ្នឹងក៏លើកទូរស័ព្ទទេទៅអ្នកដែលនៅស្អាងការប្រាប់ថាឯងចិត្តមកដល់រ៉ាហើយចិត្តដល់រ៉ាក្រោយភ្នំហើយដល់ពេលនិយាយចឹងអ្នកហ្នឹងនិយាយចេះរ៉ាណាថារ៉ានៅខាងក្រោយភ្នំព្រោះអីនៅក្រោយភ្នំហ្នឹងមានរ៉ាទេភ្លើងណានៅខាងក្រោយភ្នំហ្នឹងមានរ៉ាថាមិនមែនទៅដល់រ៉ាទេហើយចូលខុសផ្លូវហើយហើយចូលខុសផ្លូវណានិយាយចេះហើយចូលខុសផ្លូវទៅដឹកក្រោយភ្នំហ្នឹងមែនតែអត់ដល់រ៉ាទេនិយាយមកបត់ចូលមកតែបន្តិចបត់ឆ្វេងមករោងកាយដល់រោងកាយទាំងអស់គ្នាអញ្ចឹងណាដល់រោងកាយដល់គាត់ថាអ៊ំអញសួរអ៊ំមិញអ៊ំថាមកវងខាងក្រោយមកដល់រោងការហ្នឹងឯងរោងការនៅមុខហ្នឹងឯងដឹងកន្លែងហ្នឹងដឹងគាត់ចង់បានន័យថាម៉េចទេទាំងអស់គ្នាបានន័យថាកន្លែងហ្នឹងណាអូនឌីម៉ូតហ្នឹងក៏ជិះហួសរោងការបាត់ហើយក៏ជិះហួសរោងបាត់ហើយហ្នឹងក៏ជិះហួសរោងមកដល់ចិត្តរ៉ាគាត់ក៏និយាយថាចាំគាត់បកទៅវិញហើយថាគាត់បកទៅវិញណាដល់តែពេលបកទៅវិញអូនដល់តែគាត់ជិះបកទៅវិញម្នាក់ដែលជាងធ្វើសក់ហ្នឹងណាអូនឲ្យទៅដល់កន្លែងហ្នឹងគឺអត់ហ៊ានបើកភ្នែកទេបិទភ្នែកឡើងចិត្តជិះមករោងការមុខមែនរោងការនៅមុខមែនហើយពីរអ្នកហ្នឹងគឺអត់បានមើលឃើញរោងការនិយាយទៅសពលលុយគាត់អត់បានមានឃើញរោងការទេបច្ចៈកន្លែងហ្នឹងណាអូនឌីម៉ូតគឺគាត់អត់បានឃើញរោងការទាំងអស់គ្នាគាត់ជិះហួសដល់តែពេលគាត់មកដល់រោងការមកដល់ភ្លាមកូនកំមុំកូនអីគេពងផាត់មុខហើយមានភ្ញៀវមានបងប្អូនអីនៅហ្នឹងដឹងគាត់មកដល់ភ្លាមគាត់ធ្វើអីអត់កើតទេគាត់និយាយមកគាត់និយាយជាមួយអ្នកដែលម្ចាស់សម្អាងការអីនៅហ្នឹងគាត់ថាចែខ្ញុំជិះមកមុនហ្នឹងខ្ញុំអត់មានឃើញរោងការខ្ញុំចាំច្បាស់កន្លែងដែលបែកកង់គឺកន្លែងរោងការហ្នឹងកន្លែងដែលគាត់បែកកង់ហ្នឹងគឺកន្លែងរោងការហ្នឹងឯងបងប្អូនអញ្ចឹងបានន័យថាកន្លែងដែលគាត់ជិះភឹងបែកកង់ហ្នឹងភ្លាមតែគាត់រេម៉ូតូទៅមុខហ្នឹងណាកន្លែងហ្នឹងខ្មោចពងវៀនអាចអត់ឲ្យឃើញបើយើងគិតណាខ្មោចអត់ឲ្យមើលឃើញកន្លែងដែលគាត់បែកកង់ហ្នឹងឯងគឺកន្លែងរោងការហ្នឹងហួសរោងការបន្តិចមកកតុយរោងការហ្នឹងបែកកង់មកហើយគាត់ជិះទៅមុខទៀតណាគាត់ក៏និយាយចេះខ្ញុំជិះទៅមុខទៀតខ្ញុំក៏ជួបអ៊ំម្នាក់នៅមុខហ្នឹងខ្ញុំក៏សួរថារោងការអីចូលតាមណាអីគាត់ប្រាប់ចឹងណាអូនឯងដឹងអ្នកកដនៅនឹងគេនិយាយថាម៉េចបងឯងហួសទៅមុខបន្តិចមានតូបគេមួយគេដាក់សាំងលក់មានផ្ទះមួយដាក់សាំងលក់ហើយផ្ទះហ្នឹងតាំងអាស័យពណ៌ខៀវគាត់ថាហ្នឹងឯងអូនបងសួរផ្ទះហ្នឹងដឹងគាត់និយាយថាម៉េចបងផ្ទះហ្នឹងគេទំស្លាប់តាអូយគូសបល់គាត់ថាផ្ទះហ្នឹងទំតែស្លាប់ទេពូហ្នឹងទំតែរើរោងប៉ុនហ្នឹងទំតែរើរោងប៉ុនហ្នឹងបាន3ថ្ងៃទេទំតែរើរោងប៉ុនហ្នឹងបាន3ថ្ងៃទេពូហ្នឹងស្លាប់គ្រោះថ្នាក់ចរាចរណ៍នៅភ្នំពេញពូហ្នឹងស្លាប់គ្រោះថ្នាក់ចរាចរណ៍អូនហើយពូហ្នឹងទំតែស្លាប់ហើយគេទំតែរើរោងប៉ុនហើយអាផ្ទះដែលចំតែផ្ទះអាអូនស្រីហ្នឹងហើយឌីម៉ូតគាត់សួរហ្នឹងសួរចំអាប៉ិមួយស្លាប់ហ្នឹងហ្មងអូនអាប៉ិហ្នឹងទំតែស្លាប់ហ្នឹងហើយផ្ទះហ្នឹងផ្ទះរោងប៉ុនហ្មងអូនគាត់ថាការគាត់ហ្នឹងណាដំបងត្រូវការថ្ងៃតានឹងស្លាប់តែដោយសារវាមានរោងប៉ុននិងរោងការវាអពមង្គលគេសុំលើកថ្ងៃគេលើកថ្ងៃវិញណាគេលើកថ្ងៃម្លង3ថ្ងៃបានគេការបានគេចូលរោងអញ្ចឹងបានន័យថាអូនឌីម៉ូតមែនទេអូនស្រីឌីម៉ូតហ្នឹងណាគាត់សួរហ្នឹងសួរចំផ្ទះខ្មោចហើយសួរចំខ្មោចគ្រោះថ្នាក់ចរាចរណ៍ហ្នឹងហ្មងសួរចំអបិស្លាប់ហ្នឹងហ្មងអូនយល់អត់អ្នកទាំងអស់នេះហើយគាត់ឆាំងត្រង់ថាគាត់មើលអត់ឃើញរោងការហ្នឹងឯងគាត់មើលអត់ឃើញរោងការហ្នឹងទាំងអស់គ្នាដល់តែអញ្ចឹងទៅអ្នកទាំងអស់គ្នាគាត់ណាហ្នឹងឯងរឿងវាស្រដៀងគ្នាដែរទេទាំងអស់គ្នាវាស្រដៀងគ្នាដែរដល់តែពេលអញ្ចឹងទៅព្រឹកឡើងតែងកូនកំមុំទទួលការស្លាអីចប់គាត់ហ្នឹងក៏ផ្ទេទៅឲ្យម្នាក់ទៀតត្រូវផាត់មុខកូនកំមុំគាត់ហ្នឹងក៏ត្រូវមកម៉ូដែល5ហ្នឹងហើយគាត់ហ្នឹងក៏ទៅខ្ចីសោម្ចាស់សម្អាងការថាចាយខ្ញុំជិះម៉ូតូទៅរោងមួយទៀតសិនព្រោះម៉ូតូខ្ញុំបែកកង់អញ្ចឹងណាបែកកង់ដល់តែពេលអញ្ចឹងទៅគាត់ក៏ហុចសោមកឲ្យដល់តែពេលហុចសោមកឲ្យគាត់ក៏ជិះចេញពីរោងការហ្នឹងមកគាត់ឃើញតែកន្លែងផ្លូវបំបែកផ្លូវចូលទៅរោងហ្នឹងណាមានឃើញគេរៀបបាយពេលសម្លែងព្រលឹងដែលគេដាក់សែននៅកន្លែងផ្លូវកាច់ចូលអញ្ចឹងណាខ្ញុំអត់ដឹងថាខ្ញុំគួរបញ្យល់ដល់អស់នេះកន្លែងហ្នឹងឬក៏អត់ទេ ហេតុអីបានជាគេដាក់គ្រឿងសំណែននៅកន្លែងហ្នឹងរឿងហ្នឹងក៏ខ្ញុំបានបញ្យល់ទៅកាន់ប្អូនស្រីម្នាក់ហ្នឹងដែរហេតុអីបានជាគាត់បានគេត្រូវដាក់បាយសំណែននៅមុខផ្លូវចូលផ្ទះបុណ្យសពហ្នឹងអញ្ចឹងណាតែខ្ញុំអត់ដឹងថាខ្ញុំគួរប្រាប់អ្នកទាំងអស់នេះឬក៏អត់ព្រោះខ្ញុំធ្វើវីដេអូហ្នឹងរួចហើយខ្ញុំធ្វើវីដេអូហ្នឹងរួចហើយឥឡូវខ្ញុំទុកកន្លែងហ្នឹងឲ្យអ្នកទាំងអស់នេះចាំមើលវីដេអូខ្ញុំផុសវិញព្រោះវីដេអូនេះខ្ញុំរៀបរាប់អំពីព្រលឹងអ្នកស្លាប់គេហៅព្រលឹងមកផ្ទះរបៀបម៉េចអាហ្នឹងចាំអ្នកទាំងអស់នេះស្ដាប់វីដេអូហ្នឹងណាអញ្ចឹងខ្ញុំខ្ជិលនិយាយកុំឲ្យសាបវីដេអូនោះអញ្ចឹងបងស្រីពេលដែលគាត់ជិះចេញមកគាត់បានឃើញកតងហ្នឹងណាតែគេរៀបផ្សាយនៅផ្លូវចូលផ្ទះរួចមកណាគាត់ក៏បានទៅមករោងការ model 5មករោងការ model 5ដល់តែពេលគាត់ក៏តែកគេរួចចប់ការងាររបស់គាត់អស់ចប់ការងារអស់វាម៉ោង2យប់ទាំងគាត់អង្គុយស៊ីផឹកអីមួយមិត្តភក្តិហ្នឹងក៏ម៉ោង2យប់គាត់ក៏ជិះមកអ្នកភ្នួងអីហ្នឹងក៏គេមកអស់ដែរគេមកអស់ណាហ្នឹងដល់តែពេលអ្នកទាំងអស់នេះដល់តែពេលគាត់មកផ្ទះវិញមកផ្ទះវិញគាត់ហ្នឹងក៏ទេទៅបងម្ចាស់សម្អាងការនិយាយរឿងហ្នឹងគាត់ទេទៅបងម្ចាស់សម្អាងការរឿងហ្នឹងដល់តែទេទៅម្ចាស់បងសម្អាងការនិយាយពីរឿងហ្នឹងរួចម្ចាស់សម្អាងការក៏និយាយថាឯងរិស័យដាក់ដឹងមកស្រោចទឹកស្រោចអីចេញទៅណាហ្នឹងហើយរបៀបថាឯងស្រោចទឹកស្រោចអីចេញទៅបើឯងរិស័យដាក់អញ្ចឹងឯងជួបមិញហ្នឹងខ្មោចហើយជួបហ្នឹងខ្មោចលងឯងហើយអញ្ចឹងឯងទៅស្រោចទឹកស្រោចអីគាត់ហ្នឹងក៏បានទៅស្រោចទឹកដែរគាត់បានស្រោចទឹកស្រោចអីនៅវត្តសំកសលហ្នឹងហ្មងក៏ស្រោចនៅក្នុងវត្តហ្នឹងហ្មងឲ្យលោកស្រោចឲ្យដល់ស្រោចឲ្យរំលងមកបាន3ថ្ងៃក្រោយគាត់បានរោងមួយទៀតគាត់បានរោងមួយទៀតរោងដែលគាត់ទទួលលើកហ្នឹងនៅអាការកោងនៅអាការកោងណាហ្នឹងហើយហ្នឹងហើយនៅអាការកោងអញ្ចឹងគាត់ត្រូវទៅជាមួយសម្អាងការមួយទៀតគាត់ត្រូវទៅសម្អាងការព្រោះសម្អាងការមួយទៀតហៅគាត់ទៅផាត់មុខនៅអាការកោងគាត់ក៏ទៅជាមួយនឹងម្ចាស់សម្អាងការជិះឡានទៅជាមួយគ្នាដល់តែពេលទៅដល់ផ្ទះសម្អាងការទៅដល់ផ្ទះសម្អាងការណាទៅដល់ហ្នឹងគាត់ថាលបាក់ថ្ងៃដែលគាត់ទៅដល់ហ្នឹងរួចក៏ស៊ីបាយស៊ីទឹកជុំគ្នាសាបតាពងស៊ីបាយកដាថ្ងៃត្រង់អូនថ្ងៃហ្នឹងហើយថ្ងៃណាឡានម្ចាស់សម្អាងហ្នឹងហើយឡានម្ចាស់សម្អាងណាគឺចប់ចិត្តរោងការហ្នឹងហើយចិត្តរោងការហើយគាត់កំពុងហូបបាយដល់ពេលគាត់កំពុងហូបបាយណាអូនអ្វីដែលគាត់ឃើញនៅពេលហ្នឹងទាំងថ្ងៃត្រង់ហើយអ្នកតានេះខ្ញុំគិតពិចារណាចុះអ្វីដែលគាត់ឃើញគឺគាត់បានឃើញមនុស្សប្រុសអង្គុយនៅក្នុងឡានហ្នឹងមនុស្សប្រុសម្នាក់នឹងមុខខ្មៅអង្គុយនៅក្នុងឡានដល់តែពេលគាត់ឃើញអញ្ចឹងគាត់នោះក៏ហៅម្ចាស់សម្អាងថាចាឡានចាឯងជានាងប្រុសជានាងស្រីគាត់សួរជានាងប្រុសឬជានាងស្រីម្ចាស់សម្អាងនិយាយថាជានាងស្រីរូបជានាងនៅក្នុងឡានហ្នឹងដូចគ្នាព្រោះឡានគេរកស៊ីក៏ត្រូវមានណាហ្នឹងគាត់ថាជានាងស្រីអញ្ចឹងគាត់ក៏ប្រាប់វិញថាចុះខ្ញុំឃើញមិនជាមនុស្សប្រុសហ្នឹងអាហ្នឹងមិនវិញគាត់និយាយអញ្ចឹងណាគាត់ថាចុះបើគាត់ឃើញជាមនុស្សប្រុសហ្នឹងអាមិនវិញម្ចាស់សម្អាងហ្នឹងគាត់និយាយថាព្រិលភ្នែកគេដឹងវាមិនដែលខ្មោចលងពេលថ្ងៃគាត់និយាយអញ្ចឹងណាម្ចាស់សម្អាងមួយទៀតហ្នឹងគាត់និយាយអញ្ចឹងគាត់ថាវាអត់ដែលមានខ្មោចលងថ្ងៃគាត់ចង់និយាយអញ្ចឹងណាដល់តែពេលអញ្ចឹងអូនឯងយល់ថាអារម្មណ៍របស់គាត់ណាគាត់ដិតដានអារម្មណ៍ដែលគាត់បានជួបរឿងដែលគាត់មិននឹកស្មានដល់ដែលគាត់មិនដែលបានជួបរឿងខ្មោចមួយហ្នឹងគាត់មានអារម្មណ៍មិនគាត់ចាប់ផ្ដើមមានអារម្មណ៍ស្លុតនៅក្នុងចិត្តគាត់ខ្លាំងគាត់ក៏ផាត់មុខឲ្យគេអត់ត្រូវដែរអូនគាត់ផាត់មុខកូនអើយម៉ែឡាយកូនទៅណាទៅណាកូនម៉ែនេះគាត់ផាត់មុខឲ្យគេអត់ត្រូវបងប្អូនគាត់ផាត់មុខអត់ត្រូវហ្មងណាគាត់របៀបដូចថាផាត់ញ័រដៃពេកហ្នឹងហើយដល់ពេលតែញ័រដៃខ្លាំងពេកណៃយល់ថាអារម្មណ៍គាត់ស្មើសម័យកន្លែងហ្នឹងខ្ញុំអាចប្រាប់បានថាគាត់ស្មើសម័យណាបងប្អូននេះស្មាតោគាត់ផាត់មុខឲ្យកូនក្រមុំណាដល់ពេលអារម្មណ៍គាត់ដិតដានពេលអារម្មណ៍គាត់អត់មូលគាត់ឃើញមុខកូនក្រមុំណាគាត់ឃើញមុខកូនក្រមុំហ្នឹងប្រឡាក់ឈាមគាត់ឃើញមុខកូនក្រមុំហ្នឹងប្រឡាក់ឈាមមកជារៀងមុខយ៉ាងដោយរបៀបគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងអូនអានឹងអារម្មណ៍គាត់ទេបើតាមខ្ញុំគិតអារម្មណ៍របស់គាត់ទេគាត់មិនត្រូវខ្មោចលងទេតែអ្វីដែលគាត់ឃើញនៅក្នុងឡានវាជាកិច្ចការពិតតែគាត់បានជួបអ្វីដែលក្នុងឡានហ្នឹងមែនដល់តែពេលអញ្ចឹងគាត់ក៏ត្រឡប់មកផ្ទះវិញគាត់ cancel រោងការ2គាត់ cancel គេ2រោងការគាត់អត់បានទៅផាត់ទេគាត់ cancel គេ2ដល់តែគាត់ cancel គេ2អូនឯងយល់ថាខ្មោចលងគាត់រហូតដល់គាត់គ្រុនគាត់ឈឺគាត់ដេកញាក់នៅក្នុងផ្ទះម្នាក់ឯងអូនហើយគាត់ជួលផ្ទះគេគាត់ជួលបន្ទប់គេនៅហ្នឹងហើយគាត់ជួលបន្ទប់គេនៅទេ ដល់តែពេលគាត់ជួលបន្ទប់គេហ្នឹងគាត់ឈឺគាត់នៅម្នាក់ឯងអ្នកដែលនៅជាមួយគាត់ដែលជាងធ្វើសក់ហ្នឹងគេរត់រោងអញ្ចឹងគេអាចបាននៅជាមួយគាត់ទេដល់ពេលចឹងទៅគាត់ធ្លាក់ខ្លួនឈឺគាត់នៅក្នុងបន្ទប់ម្នាក់ឯងអូនរបៀបក្តៅគាត់ថាពេលហ្នឹងគាត់ក្តៅណាគាត់ក្តៅហើយគាត់ទេទៅម៉ាក់គាត់ច្រឡំទៅប៉ាទេទៅលេខបងគាត់ចូលទៅមីងគាត់ថាគាត់ស្វេស្វាទេទៅគេទេទៅខុសមនុស្សរហូតរបៀបគាត់វែងវាន់ណាអូនវែងវាន់អាហ្នឹងគេហៅខ្មោចតងព្រលឹងបានអាហ្នឹងខ្មោចលងលុះព្រលឹងហើយអូនលុះព្រលឹងអាហ្នឹងដល់ទៅពេលចឹងទៅឯងយកតែគាត់វែងវាន់គាត់ក្តៅខ្លួនសារគាត់ជួបរឿងហ្នឹងហ៎គាត់ហ្នឹងក៏ទាញអាធុងទឹកអាធុងដាក់ទឹកគាត់បីតកដាក់ពណ៌ក្រហមហ្នឹងគាត់ទាញធុងហ្នឹងមកដល់ទៅគាត់ទាញមកគាត់យកមកផឹកគាត់ដាក់នៅចិត្តហ្នឹងដល់ទៅពេលដាក់ចិត្តហ្នឹងម្ល៉េះអើយពៅសំណប់ចិត្តនៅក្នុងបន្ទប់ជួលហ្នឹងគាត់មានក្រេមានអីគាត់អញ្ចឹងណាពៅមានកៅអីមានតុមានទូសំអាងគាត់អីចឹងណាគាត់ថាដឹងមិនអត់អាតុសំអាងគាត់ដែលគាត់អង្គុយផាត់មុខហ្នឹងណាអូនតុហ្នឹងអញ្ចឹងតុសំអាងហ្នឹងអញ្ចឹងណាហើយខាងលើគ្រឿងមេអាប់គាត់គឺសវល់ណាអូនខ្ញុំនិយាយខ្ញុំមើលតុសំអាងខ្ញុំចង់ខ្លាចដល់ពេលអញ្ចឹងទៅឯងយល់ថាគាត់ដេកនៅលើខេអញ្ចឹងគាត់ក៏បើកភ្នែកមើលគាត់មើលទៅក្រុមអាគ្រឿងមេអាប់គាត់ណាក្រុមទូមេអាប់ហ្នឹងណាចេះតែឃើញអីដុំសដុំដូចរបៀបក្រុងដែលញាត់ចូលទៅខាងក្រុមហ្នឹងអញ្ចឹងគាត់ថាមើលដំបងដូចក្រុងអញ្ចឹងដូចបាយអង្គអញ្ចឹងសស្គូអញ្ចឹងណាគាត់ហ្នឹងក៏បើកភ្នែកងើបពីក្រេមកអង្គុយងើបមកអង្គុយគាត់អើតទៅមើលអញ្ចឹងគាត់របៀបអើតមើលថាគាត់ឆ្ងល់ថាអ្នកណាគេយកក្រុងអីមកញាត់ទៅហ្នឹងព្រោះគាត់អត់មានក្រុងតែត្រូវញាត់ទេដល់តែគាត់មើលយូរអូនចាប់ផ្ដើមមានក្បាលគាត់ថាចាប់ផ្ដើមមានក្បាលណាឃើញក្បាលដូចរបៀបក្រុងកក្បាលមកលឹបក្បាលត្រឹមប៉ុណ្្នឹងអញ្ចឹងណាអូនដូចរបៀបវាទឹមចេញក្បាលកោតខ្មោចហ្នឹងបកែលងដែរណាវាអើតមកវាត្រឹមក្បាលអញ្ចឹងណាវាចេញទៅគ្រាប់ភ្នែកមកគាត់ថាមើលយូរចេញក្បាលមកហ្មងចេញក្បាលមនុស្សមកគាត់ថាក្បាលមនុស្សហ្នឹងពេលដែលមើលមកគាត់ភ្នែកវាស្រឡឹងមើលមកគាត់វាប្រោបោកគ្រាប់ភ្នែកវាឡើងអស់ហ្មងឡើងលៀមគ្រាប់ភ្នែកមកក្រៅហ្មងហើយវាប្រឹងមើលមកតែវាអត់កម្រើកអត់អីវានៅមកដុំមកកន្លែងទៅតែវាបើកភ្នែកមើលមកគាត់ណាគាត់ថាមើលយូរទៅចេញក្បាលមនុស្សមកហ្មងដល់ពេលអញ្ចឹងគាត់ព្រមអត់បានអូនគាត់ភ័យអ្នកទាំងអស់គ្នាគាត់ភ័យគាត់ក៏ស្ទុះចេញពីបន្ទប់នឹងមកស្ទុះចេញពីបន្ទប់មកវាម៉ោង5ល្ងាចម៉ោង5ល្ងាចចំម៉ោងគេសកត់តែម៉ោងស្មាននេះគេហៅម៉ោងសកត់ដល់តែពេលអញ្ចឹងទៅគាត់ស្ទុះចេញមកក្រៅចេញមកដល់ក្រៅគាត់ក៏ហៅគេគាត់ហៅគេអ្នកចិត្តនឹងអីចឹងថាបងបើឯងមានថ្នាំក្តៅខ្លួនដល់ខ្ញុំក្តៅខ្លួនខ្ញុំសុំឯងលេបអញ្ចឹងគាត់គេហ្នឹងក៏យកថ្នាំមកឲ្យគាត់លេបយកថ្នាំមកឲ្យគាត់លេបហើយគាត់ហ្នឹងក៏សងំអង្គុយនៅមុខផ្ទះហ្នឹងសងំសិនអញ្ចឹងណាសងំអញ្ចឹងគាត់ហ្នឹងក៏ទេទៅអ្នកដែលធ្វើសក់ហ្នឹងណាហ្នឹងហើយគាត់ធ្វើសក់ហ្នឹងគាត់ទេសួរស្មានណាឯងមកស្មានណាមកវិញអីចឹងណារហូតចាំគេដល់ម៉ោង8យប់បានគេមកហើយគាត់អត់ហ៊ានចូលបន្ទប់ទេហ្នឹងហើយគាត់អត់ហ៊ានចូលបន្ទប់ទេដល់តែអត់ហ៊ានចូលបន្ទប់ទេអូនឯងយល់ថាគាត់ចាំតតែអ្នកនឹងមកហ្មងដល់តែពេលអ្នកនឹងមកបានគាត់ហ៊ានចូលដល់ពេលគាត់ចូលគាត់ប្រាប់ថាអីយ៉ាអូអធិស្ឋានទាំងអស់នេះគាត់ចាំតតែអ្នកនឹងមកហ្មងអូជប់ខ្ញុំតិចមកបានគាត់ហ៊ានចូលដល់ពេលគាត់ចូលចាំតិចទាំងអស់ដល់តែពេលអ្នកនឹងមកបានគាត់ប្រាប់រឿងហ្នឹងដល់តែប្រាប់រឿងហ្នឹងអូនឯងយល់ថាគាត់ហ្នឹងមិត្តភក្តិគាត់អ្នកដែលធ្វើសក់ហ្នឹងក៏យកទៅកន្លែងលោកទៅកន្លែងគ្រូតែគាត់ស្គាល់ហ្នឹងណាទៅរកគ្រូឲ្យគ្រូជួយអីចឹងទៅគ្រូហ្នឹងក៏និយាយប្រាប់ថាចេះគ្រូហ្នឹងនិយាយថាគាត់ហ្នឹងនឹងឲ្យជន់លេខខ្មោចសន្ធិដ្ឋបានចេះសំណាងឲ្យអត់ឈឺដល់ជ្រុះសក់បើឈឺជ្រុះសក់ស្លាប់អត់ទេហ្នឹងបើសិនជាហ្នឹងគាត់ចង់និយាយចឹងណាគាត់ចង់និយាយថាបើអ្នកហ្នឹងខ្មោចលងណាបើអ្នកហ្នឹងត្រូវខ្មោចនឹងលងណាជ្រុះសក់អ្នកនឹងស្លាប់បាត់ហើយទាំងអស់នេះជប់សិន account ខ្ញុំមានបញ្ហាចាំបន្តិច account ខ្ញុំមានបញ្ហា account page ខ្ញុំមានបញ្ហាចាំបន្តិចទាំងអស់កាត់អីណូអូខេតាអត់អីទេតាដល់តែពេលចឹងទៅគ្រូនឹងគេធ្វើពិធីរំដោះគ្រោះរំដោះអីឲ្យចឹងទៅគាត់ក៏អូខេគាត់មកដូចដើមវិញទៅលេងអីចឹងណាតែគាត់ថាគាត់សូយឡើង3-4ខែគាត់សូយ3-4ខែគាត់រកអីអត់បានហ្មងតាំងពីខ្មោចនោះលងមកអាហ្នឹងរឿងរបស់អូនហ្នឹងណាវាស្រដៀងគ្នាវាត្បិតថាវាមិនគួរឲ្យខ្លាចតែវាស្រដៀងគ្នារឿងនោះដែរអូខេតាខ្ញុំអត់ចង់ reply អីច្រើនទេអូន។ បងអត់ចង់ reply ជាមួយណាគេច្រើនទេបើសំណប់ចិត្តបងអត់ចង់ឆ្លោះទេបងនិយាយមែនបងអត់ចង់ឆ្លោះទេជាមួយពួកមរៀលមរៀលពួកតជុះតជុះហ្នឹងបងអត់ឆ្លោះជាមួយទេអត់ដឹងថាត្រូវនិយាយជាមួយពួកតជុះតជុះហ្នឹងមិនតើសុំការ like share ម្នាក់មួយអ្នកទាំងអស់គ្នាណាសុំការ like share ម្នាក់មួយសុំការ like share អូយវាមកហុកលុកខ្ញុំរហូតនេះអត់ឲ្យ like បានសុភមង្គលហ្មងណាកូនឯងកុំធ្វើចរិតថោកឲ្យពួកនោះណាពួកគ្រូនៅចិត្តហ្នឹងថោកណាកូនឯងមានកាត់កពស់យោដណ្ដានថោកចឹងណាកូនថ្ងៃតែកាត់ទៅរោមមួយឈួតនៅចិនបែកម៉ាហ្នឹងថ្ងៃបីថ្ងៃចុយម្រាញប្រាប់បោះថ្ងៃទៅនៅវត្តមកអើយឯងថោកមរៀលទៅជុះ fake account ហ្នឹងឯងចង់និយាយជាមួយពួកទៅថោកទៅជុះហ្នឹងទៅអីកូនធម្មតាកូនធម្មតាមនុស្សតាពាក់ចកោមឆ្កែខំគេហើយមនុស្សហ្នឹងវាមិនដែលមានសុភមង្គលនៅក្នុងខ្លួនវាទេវានាំតែរឿងក្តៅក្រហាយវាអោបតែរឿងក្តៅក្រហាយក្នុងខ្លួនវាហ្នឹងខ្លួនឯងឃើញអត់ជាធារីម៉ាយបាយថ្ងៃក៏កាត់កពូទៅរមវាថោកហ្នឹងម៉េចថ្ងៃនេះអត់ចេះស្ងៀមទេថ្ងៃរាល់ថ្ងៃដាក់បាយដាក់អីស៊ីថ្ងៃស៊ីសិតសាច់មាន់ណាចំណៃថ្ងៃស៊ីសិតថាមួយថងសិត40រៀលណាថ្ងៃក៏កាត់កពូថោកទៅរមវាសัตว์ហ្នឹងម៉េចថ្ងៃឆ្លេឆ្លាចឹងថ្ងៃច្រឹកថ្ងៃឆ្លេឆ្លាដូចវាកថោកហ្នឹងថ្ងៃចង់ធ្វើដូចវាទៅជុះហ្នឹងទៅនៅវត្តអញ្ចឹងថ្ងៃចង់ fake account មែនអីមានតែជុះនេះថ្ងៃតែហ៊ានធ្វើច្រឹកទៅ8ថ្ងៃមកចំណៃម្ដងសាប៊ូកក់សក់អញទិញឲ្យថ្លៃណាអញប្រាប់ណាម្ដងសិត5 10រៀលណាថ្ងៃមានកក់សាប៊ូកញ្ចប់ដូចវាណាថ្ងៃអញថាមិនចង់ឌៀលឆ្មាទេអញហ៎សុំទោសដល់អស់គ្នារៀងជ្រុលមាត់មិនជេរឆ្មាមិនជេរឆ្មាអត់មានជេរណាគេតែបើអ្នកខ្លះលើដាក់ខ្លួនយកទៅសុំទោសអយណាគេបាញ់លុយ FA ទៀតហើយអ្នកទាំងអស់គ្នាចូលចិត្តណាអត់ចូលចិត្តខ្ញុំឲ្យបាញ់លុយខ្ញុំចាយហ្នឹងបាញ់លុយឲ្យរហូតអូយមើលសាប៊ូកក់សក់ម្ដងសិត5 10ណាសាប៊ូកក់សក់សាប៊ូកក់វាហ្នឹងម្ដងសិត5 10ចំណៃឯងចំណៃសាក់ថ្លៃខ្ញុំនិយាយមែនចានបាយវាចានប្រអប់ខ្ញុំសុខចិត្តដាក់ចានប្រអប់ឲ្យកូនមួយថ្ងៃស៊ីសាច់គោសាច់មាន់អត់ដែរហ៊ានឲ្យស៊ីត្រីខាច់ឆ្លាក់ធ្វើជាដាក់ចោលម៉ាស៊ីនហ្នឹងឯងគាត់ថានេះឯងខ្ញុំហូបនេះឯងមួយថ្ងៃថ្លៃជាងមីកាជះនោះតើអូនសុំការ like share ម្នាក់មួយបើសំណប់ចិត្តយើងចូលរឿងវិសុអ្នកទាំងអស់គ្នាខ្ញុំបញ្ជាក់អ្នកទាំងអស់គ្នារឿងវិសុបន្តិចរឿងវិសុហ្នឹងមិនមែនចង់និយាយពាក់ព័ន្ធជាមួយនឹងរឿងដែលគេកំពុងនិយាយថាមានខ្មោចទេចូលវិសុហ្នឹងឯណាមិនរឿងមួយហ្នឹងឯងហ្នឹងឯងរឿងហ្នឹងគឺរឿងរបស់បងប្រុសម្នាក់តែសុំមិននិយាយឈ្មោះកម្មវិធីគាត់ក៏សុំមិននិយាយឈ្មោះរបស់គាត់ដែរសុំអត់និយាយណាតែអ្នកនរនេះស្គាល់វិសុមួយនឹងច្បាស់ណាស់វិសុខ្ញុំចូលចិត្តនិយាយរឿងខ្មោចខ្ញុំក៏ fan ដែរខ្ញុំ fan គាត់ដែរហ្នឹងហើយអ្នកទាំងអស់គ្នាខ្ញុំអាចប្រាប់បានត្រឹមតែរឿងរបស់គាត់សុំមិនបញ្ចេញឈ្មោះគាត់សុំលាក់សិនសុំលាក់សុំក៏លាក់កម្មវិធីរបស់គាត់ដូចគ្នាគាត់ធ្វើកម្មវិធីនឹងយូរហើយតាំងពីខ្ញុំនៅកំឡោះតាំងពីខ្ញុំនៅតូចតាំងខ្ញុំនៅកំឡោះគាត់ធ្វើកម្មវិធីនឹងយូរហើយកម្មវិធីនិយាយរឿងខ្មោចនឹងនោះកម្មវិធីដែលខលចូលនិយាយរឿងខ្មោចខ្ញុំនិយាយចឹងអ្នកនរនេះស្គាល់ច្បាស់ណាស់មិនចាំបាច់ខ្ញុំនិយាយទេត្រូវទេហ្នឹងហើយរឿងហ្នឹងចែកអ្នកទាំងអស់គ្នាមានបងប្រុសម្នាក់ដែលគាត់បានលេងឆាតជាមួយខ្ញុំក្នុង Telegram រឿងហ្នឹងណាហ្នឹងហើយនៅក្នុង Telegram រួចមករឿងដែលគាត់បានជួបនឹងអំឡុងឆ្នាំប៉ុណ្ណាអំឡុងឆ្នាំ2000ល្បាក់នៅក្នុងឆ្នាំ2008 2009ល្បាក់ហ្នឹង ហើយមូលហេតុដែលគាត់ឈប់ដោយសារគាត់ជួបច្រើនណាស់គាត់ថាគាត់បានធ្វើកម្មវិធីមួយនឹងគាត់ជួបរឿងច្រើនណាស់តែគាត់សុំលើកប្រាប់ខ្ញុំតែរឿងមួយរឿង call ចូលវិទ្យុរឿងវិទ្យុរឿងលេខទូរស័ព្ទរឿងលេខទូរស័ព្ទអ្នកនរគ្នារឿងហ្នឹងណារឿងហ្នឹងចេះរឿងហ្នឹងចឹងណារឿងហ្នឹងចឹងរឿងហ្នឹងចេះបងប្រុសនោះគាត់និយាយថាកាលហ្នឹងគាត់នៅធ្វើការនៅក្នុងហ្នឹងហ្នឹងឯងរួចមកហើយរឿងហ្នឹងសូមបញ្ជាក់បន្តិចគាត់អត់មានប្រាប់ណាគេគាត់ដែរប្រាប់ណាគេណារឿងហ្នឹងគាត់មិនដែរប្រាប់ទេតែដោយសារគាត់ស្រឡាញ់ចូលចិត្តខ្ញុំមិនគាត់ប្រាប់រឿងហ្នឹងគាត់ថាថ្ងៃមួយគាត់ក៏បានចាប់ម៉ោងនៅក្នុងការធ្វើម៉ោងការងាររបស់គាត់ហ្នឹងហើយគាត់បានចាប់ម៉ោងនៅក្នុងការងារម៉ោងរបស់គាត់គាត់ក៏ធ្វើដំណើរចេញមកតែគាត់ជួបជាមួយនឹងមិត្តភក្តិគាត់ម្នាក់ហ្នឹងហើយជួបនឹងមិត្តភក្តិគាត់ម្នាក់មិត្តភក្តិរបស់គាត់នឹងនៅម្ដុំវត្តភ្នំគាត់ក៏បានទៅជួបមិត្តភក្តិគាត់ម្នាក់ហ្នឹងហ្នឹងហើយដល់តែពេលគាត់ទៅជួបមិត្តភក្តិគាត់ម្នាក់ហ្នឹងរួចអីរួចគាត់ក៏ចេញមកវិញគាត់អត់បានចាំម៉ោងទេថាពេលហ្នឹងម៉ោងប្រហែលដឹងតែយប់ជ្រៅកាលហ្នឹងដឹងតែយប់ជ្រៅគាត់ក៏ជិះចេញមកដល់តែជិះចេញមកនឹងឯទូរស័ព្ទរបស់គាត់ក៏រោលទូរស័ព្ទគាត់រោលហើយកាលជំនាន់ហ្នឹងមិនមែនសេរីប្រើថាច់ប្រើអីទេហ្នឹងហើយមិនមែនសេរីប្រើថាច់ប្រើអីដូចយើងឥឡូវទេកាលហ្នឹងគាត់ប្រើទូរស័ព្ទ Nokia កាលហ្នឹងណាគាត់ក៏និយាយថាមានលេខគីតេមកបងតែបងឥឡូវតែបើម៉ូតូបងអត់ទាន់បានលើកក៏បងជិះទៅដល់ផ្ទះក៏រោមើលលេខថាអ្នកណាទេមកដល់តែពេលគាត់លើកមើលទូរស័ព្ទអត់មាន miss call ទេអត់មាន miss call ដែល call ចេញចូលទេហ្នឹងហើយអត់មានទេគាត់ក៏ឆ្ងល់ថាចុះសំឡេងទូរស័ព្ទរោមុននឹងសំឡេងអ្នកណាទូរស័ព្ទអ្នកណាបើមិនមែនទូរស័ព្ទគាត់អញ្ចឹងណាបើមិនមែនទូរស័ព្ទគាត់គាត់ក៏ដាក់ទូរស័ព្ទហ្នឹងទៅលើតុរបស់គាត់ហើយគាត់ក៏ចូលទៅងូតទឹកក៏គាត់កំពុងតែងូតទឹកហ្នឹងក៏ឮសំឡេងរោទូរស័ព្ទគាត់ម្ដងទៀតហ្នឹងហើយគាត់ឮសំឡេងរោនឹងម្ដងទៀតដល់តែពេលអញ្ចឹងទៅគាត់ក៏ចេញមកហ្នឹងហើយគាត់ក៏ចេញមកដល់តែពេលគាត់ចេញមកហ្នឹងហើយដល់តែពេលគាត់ចេញមកមើលទូរស័ព្ទនោះអត់មាន miss call ទៀតទូរស័ព្ទនោះមាន miss call ទេទាំងអស់នេះដល់តែពេលចឹងទៅពាក់កណ្ដាលយប់ណាបងប្អូនដល់តែពាក់កណ្ដាលយប់គាត់ថាមនុស្សស្រីសក់ត្រឹមស្មាអូនមនុស្សស្រីនឹងសក់ត្រឹមស្មាមែនបងសម្បូរទេមែនទេក៏ឃើញមនុស្សស្រីសក់ត្រឹមស្មាណាតើនឹងសក់ប្រាស់ស្មាហ្នឹងណាអង្គុយនៅកលៀតបន្ទប់អង្គុយនៅជ្រុងមួយបន្ទប់គាត់ថាអង្គុយនៅក្នុងបន្ទប់ហ្នឹងណាគាត់ហ្នឹងក៏ងើបបើកភ្លើងមើលដល់ពេលដែលងើបបើកភ្លើងមើលអត់ឃើញទេអត់មានឃើញស្រមោលអីទាំងអស់អត់មានបានឃើញមនុស្សស្រីសក់ត្រឹមការ៉េហ្នឹងអង្គុយនៅហ្នឹងទេអត់ឃើញទេណាគាត់ក៏បាត់ភ្លើងសម្រានវិញគាត់ថាគាត់ជួបឆ្អែតអីគាត់ឡើងលេងខ្លាចទេគាត់ក៏អត់ខ្វល់គាត់បិទភ្លើងសម្រានវិញដល់តែពេលគាត់បិទភ្លើងសម្រានវិញណាបងប្អូនគាត់បិទភ្លើងសម្រានវិញពេលបិទហើយណាឮសំឡេងបើកទឹកឮសំឡេងហ្នឹងបើកទឹកតែធៀបពិតនៅក្នុងបន្ទប់ទឹកគឺអត់មានបានបើកទឹកទេតែឮសំឡេងបើកទឹកគាត់ក៏ចេញទៅមើលបន្ទប់ទឹកពេលដែលគាត់ទៅអើនៅក្នុងបន្ទប់ទឹកអត់មានបានបើកតែសំឡេងឮបើកទឹកនៅតែឮគាត់ចម្លែកចិត្តណាគាត់ក៏ដឹងខ្លួនឯងគាត់ដែរតែគាត់ត្រូវខ្មោចលងដោយសារឯងគាត់ឆ្អែតអីជួបរឿងនឹងឆ្អែតអញ្ចឹងគាត់អត់របៀបថាអើយខ្ជិលខ្វល់ណាគាត់ថាអើយលោកអីលោកតែខ្ជិលខ្វល់ណាគាត់ទៅជាអញ្ចឹងណាអញលេងខ្វល់ណាហ្នឹងហើយស្រាប់តែគាត់ចូលមកគាត់សម្រានណាសម្រាននៅលើពូគាត់ដល់ពេលដែលគាត់សម្រាននៅលើពូគាត់នៅក្នុងបន្ទប់របស់គាត់ហ្នឹងហើយនៅក្នុងបន្ទប់របស់គាត់ហ្នឹងនៅក្នុងបន្ទប់របស់គាត់ហ្នឹងគឺមានទូដាក់សភៅគាត់មានទូដាក់សភៅទៀតគាត់មានទូដាក់សភៅគាត់ក៏មើលទៅលើទូហ្នឹងនៅពេលដែលគាត់មើលទៅលើទូហ្នឹងណា គាត់ថាមានដៃមនុស្សនៅលើទូហ្នឹងនៅលើប្រអប់ដែលកន្លែងដាក់ប្រអប់ដែលដាក់សភៅហ្នឹងមានដៃមនុស្សម្រាមដៃមនុស្សតម្លាក់មកចេះដូចថាអានេះសភៅអញ្ចឹងណាគាត់ថាដៃមនុស្សតម្លាក់មកចេះតម្លាក់គាត់ឃើញចុងម្រាមដៃមនុស្សនៅក្នុងទូដាក់សភៅមួយហ្នឹងច្បាស់គាត់ឃើញច្បាស់នៅក្នុងទូមួយហ្នឹងដល់តែពេលអញ្ចឹងទៅគាត់ហ្នឹងក៏សូត្រធម៌គាត់សូត្រធម៌គាត់សូត្រធម៌សូត្រអីចឹងទៅក៏គាត់ហ្នឹងយូរមកយប់ហ្នឹងគាត់សម្រានអត់បានទេគាត់សម្រានអត់បានទេថោះនេះគាត់គេងអត់លុះស្អែកឡើងគាត់ហ្នឹងអត់ប្រាប់អ្នកណាទាំងអស់គាត់អត់និយាយប្រាប់អ្នកណាថាគាត់បានជួបរឿងអីទេយល់ទេដល់តែពេលរំលងមក2ថ្ងៃក្រោយរំលងមក2ថ្ងៃក្រោយគាត់ក៏ជួបរឿងហ្នឹងម្ដងទៀតគាត់ជួបរឿងហ្នឹងម្ដងទៀតនៅលើម៉ូតូគាត់នៅលើម៉ូតូគាត់ណាគាត់ជិះស្មាស់វីនៅលើម៉ូតូគាត់ម្ដងគាត់ថាម៉ូតូគាត់ដាក់នៅដូចថាចូលមកផ្ទះគាត់មានតែមួយជាន់ឡើងទឺឯងហ្នឹងហើយគាត់ដាក់ម៉ូតូហ្នឹងនៅក្រោមគាត់ដេញទៅបន្ទប់ឡើងទឺហើយឡើងទឺហ្នឹងកន្លែងមុខបន្ទប់ហ្នឹងមានកញ្ចក់បើកមានកញ្ចក់បើកចេញណាហ្នឹងមានកញ្ចក់បើកចេញគាត់ថាគាត់សម្រានតែគាត់ដូចមានអារម្មណ៍មួយអីមកប្រាប់គាត់អញ្ចឹងគាត់ថាគាត់ដូចពេលហ្នឹងគាត់នៅសុកឯងតែគាត់ដូចមានអារម្មណ៍អ្នកណាមួយមកប្រាប់គាត់ថាឲ្យមើលម៉ូតូឲ្យមើលទៅម៉ូតូគាត់ថាអារម្មណ៍គាត់ឲ្យថ្នាក់រឿងហ្នឹងហ្មងឲ្យថ្នាក់ថាមានអារម្មណ៍ថាដូចបាត់ម៉ូតូអញ្ចឹងគាត់មានអារម្មណ៍អញ្ចឹងណាគាត់ហ្នឹងក៏បើកកញ្ចក់អើតមើលម៉ូតូដល់តែពេលអើតមើលម៉ូតូអត់អីទេហើយភ្លើងក្រោមអត់បានបើកទេយល់ទេអញ្ចឹងភ្លើងវាចាំងតែពីបន្ទប់គាត់មកឯងយល់អត់ចាំងតែពីបន្ទប់គាត់មកឯងតែពេលដែលគាត់មើលនៅលើម៉ូតូគាត់អត់មានឃើញទេតែគាត់មើលនៅក្នុងកញ្ចក់ទ្វារដែលមើលនៅក្នុងកញ្ចក់គឺឃើញមនុស្សអង្គុយនៅលើម៉ូតូហ្នឹងមែនដូចថាមានអីគេមកប្រាប់គាត់អញ្ចឹងពេលដែលគាត់ស្រឡឹងទៅមើលម៉ូតូគឺម៉ូតូហ្នឹងអត់មានទេអត់មានអ្នកណាអង្គុយទៅលើតែបើមើលនៅក្នុងកញ្ចក់ទ្វារផ្ទះគឺច្បាស់ជាមានមនុស្សអង្គុយលើម៉ូតូហ្នឹងមែនគាត់ថាមនុស្សមកអង្គុយនៅលើម៉ូតូហ្នឹងណាមនុស្សអង្គុយតម្លាក់ជើងដល់ឥដ្ឋណាអង្គុយនៅលើម៉ូតូហ្នឹងដាក់ដៃដូចរបៀបមនុស្សកើតទុកអញ្ចឹងហ្នឹងហើយដូចមនុស្សកើតទុកអញ្ចឹងដាក់ដៃមកមុខហ្នឹងហើយពាក់កៅអៅសតែឃើញនៅក្នុងចន្លោះកញ្ចក់ឯណាអត់ឃើញច្បាស់ក្នុងភ្នែកទេដល់តែពេលគាត់ឃើញអញ្ចឹងគាត់លេងហ៊ានសម្រានទៀតទៅគាត់ចាប់ផ្ដើមអារម្មណ៍គាត់គិតច្រើនទៀតគាត់ចាប់ផ្ដើមណាហ្នឹងហើយគាត់ចាប់ផ្ដើមអារម្មណ៍គាត់សម្រានលេងបានដល់តែពេលគាត់សម្រានលេងបានអីលេងបានបងប្អូនទាំងអស់នេះគាត់សម្រានលេងបានអីលេងបានណាដល់តែគាត់សម្រានលេងបានអីលេងបានគាត់កើតទៅជាមនុស្សម្នាក់ដូចរបៀបថាគ្រូក្បាលគាត់ការងារផងសម្រានមិនបានផងវាធ្វើគាត់នឹងវិញវល់អញ្ចឹងណារឿងគាត់ថារឿងឈឺក្បាលច្រើនអីច្រើនគាត់ថាឈឺក្បាលច្រើនអីច្រើនថ្ងៃហ្នឹងគាត់ឈឺក្បាលបន្ទាប់ពីដែលគាត់ឃើញនេះគាត់ឈឺក្បាលហើយគាត់ចាប់ផ្ដើមឈឺក្បាលសម្រានមិនសូវបានផងអីផងគាត់ក៏រៀងឈឺហ្នឹងហើយដល់តែពេលអញ្ចឹងទៅអនឯងយល់ថាអ្វីដែលគាត់បានឃើញច្បាស់នឹងភ្នែកជួបនឹងភ្នែកដែលគាត់បានឃើញគាត់ថាខ្មោចនឹងខ្មោចល្អទេតាមអ្វីដែលគាត់និយាយគាត់ថាខ្មោចនឹងល្អទេគាត់ឈឺគាត់សម្រាននៅលើរឹងណាគាត់ដេកនៅលើរឹងនៅក្រោមហើយនៅក្នុងផ្ទះគាត់នឹងមានគ្នាបងប្អូនគាត់ក៏អត់មានម៉ាក់ដែរគាត់ថាគាត់មានម៉ាក់គាត់មានបងប្អូនគាត់នៅមួយបងប្អូនដែរគាត់ថាគាត់សម្រាននៅលើអានរឹងយោលដាក់ដៃអានរឹងដៃហ្នឹងគាត់ថាសម្រានលើហ្នឹងកំពុងតែសម្រានលើហ្នឹងណាគាត់ថាដៃលូកមកញីក្បាលឲ្យគាត់អញ្ចឹងហ្នឹងហើយគាត់ថាមានដៃមកញីក្បាលគាត់ដូចរបៀបបងប្អូនគាត់មកធ្វើរស័យគាត់ចឹងគាត់ថាមកញីក្បាលឲ្យគាត់អញ្ចឹងគាត់បោកឲ្យស្រឡឹងមើលវាដូចថាគាត់សម្លឹងអញ្ចឹងក្បាលគាត់ភ្នែកគាត់មើលមកចំវាចំមុខវាគាត់ថាអត់អាក្រក់ទេស្អាតទេស្អាតដូចកូនក្មេងអាយុ5 6 10ឆ្នាំអញ្ចឹងស្អាតសក់ប្រាស់ស្មាចូលមកមុខហ្នឹងហើយមើលពីលើចឹងហ្មងដៃវាពងញីក្បាលហ្មងវាពងញីក្បាលឲ្យដូចរបៀបវាស្រឡាញ់បងហ្នឹងអញ្ចឹងណាការដឹងថាមកពីណាដែរអូនអត់ដឹងថាមកពីណាហ្នឹងដឹងថាមកពីណាគាត់ថាពេលដែលគាត់មើលចឹងទៅឃើញច្បាស់មុខវាហ្មងដល់តែពេលឃើញច្បាស់មុខវាគាត់ហ្នឹងក៏លៀងើបគាត់ឆ្ងល់មកចឹងណាឆ្ងល់ថាណាគេមកញីក្បាលងាកទៅបាត់មនុស្សអស់លេងបាត់អ្នកនឹងឆឹងគាត់ក៏សួរផ្ទះគាត់ថាមុននឹងមានណាគេមកញីក្បាលឲ្យគាត់អត់ហ្នឹងហើយមានណាគេញីក្បាលគាត់អត់តែផ្ទះគាត់ថាអត់មានណាគេបានញីទេ អត់ដឹងទេអត់ដឹងអ្នកណាបានញីគាត់ហ្នឹងក៏នៅគិតក្នុងចិត្តទៅគាត់ថាសង្ស័យខ្មោចមួយនឹងតាមគាត់តែមិនដឹងតាមហ្នឹងតាមរបៀបម៉េចតាមស្រឡាញ់ឬក៏តាមលងតាមស្រឡាញ់ឬក៏តាមលងអញ្ចឹងណាហ្នឹងហើយដល់តែគាត់ចេះតែហីរឿងហ្នឹងណាគាត់ចេះតែខ្វៃលេងវងរឿងហ្នឹងគាត់អត់ចង់គិតរឿងហ្នឹងគាត់ចេះតែវៀងអ្នកឆ្ងាញ់ត្រត់ដើរកាត់បន្ទប់ទឹកគាត់ដើរកាត់បន្ទប់ទឹកហើយវាអង្គុយនៅក្នុងបន្ទប់ទឹកគាត់ថាគាត់ជួបរឿងហ្នឹងដូចថតរឿងអញ្ចឹងជីវិតគាត់ដូចថតរឿងអញ្ចឹងគាត់ថាពេលហ្នឹងគាត់ដើរកាត់បន្ទប់ទឹកដើរកាត់បន្ទប់ទឹកគាត់ឃើញមនុស្សអង្គុយចោលហោងនៅលើចានប្រគុណតែគាត់មិនដឹងថាស្រីប្រុសហើយពេលហ្នឹងមើលមកកតុយភ្នែកឃើញចោលហោងក្នុងបន្ទប់ទឹកហ្មងអូឃើញច្បាស់ហ្មងទៅដល់ពេលគាត់ដើរងាកមកមើលវិញអត់ឃើញទេតតែគាត់យកខ្សែកថាលោកមកពាក់តតែយកខ្សែកថាហ្នឹងមកពាក់ដល់ពេលចឹងទៅគាត់ក៏អូខេគាត់លេងជួបអ្នកហ្នឹងហ្មងដល់តែពេលចឹងអូនគាត់សង្ស័យគាត់សង្ស័យថាខ្មោចនឹងស្រឡាញ់គាត់គាត់ហ្នឹងក៏ពឹងអ្នកស្គាល់ម្នាក់ឲ្យគេចេះមើលគាត់ពឹងឲ្យគេមើលហើយដល់ពេលគេមើលហើយគេគុណគូហើយគេថាគាត់ហ្នឹងហ្នឹងឲ្យជាប់សម្បត្តិជាមួយខ្មោចស្រីជាប់សម្បត្តិជាមួយខ្មោចស្រីខ្មោចនឹងមកតែឥឡូវខ្មោចនឹងអត់អាចនៅចិត្តខ្លួនគាត់បានទេគាត់និយាយចឹងណាដល់តែពេលចឹងទៅគាត់ចង់ដឹងថ្ងៃមួយណាសាឡាមអាឡៃគុំសាឡាមអូនអាឡៃគុំសាឡាមថ្ងៃមួយគាត់ចង់ដឹងថាពេលដែលគាត់ពាក់ហ្នឹងគាត់លេងឃើញណាគាត់ក៏ដោះខ្សែហ្នឹងចេញគាត់ចង់ដឹងគាត់ដោះខ្សែហ្នឹងដាក់នៅលើក្បាលតនេះគាត់ចង់ដឹងយប់ហ្នឹងគាត់ដេកពាក់ខ្សែកថាហ្នឹងគាត់ចង់ដឹងថាមកមែនអូនតែមកលើកហ្នឹងដូចទំនងខឹងគាត់ខ្លាំងអូនហ្នឹងហើយទំនងខឹងគាត់ខ្លាំងណាគាត់ថាមកពងដេកទៅគាត់ថាដេកមកសុកធ្លាក់អីពីលើមកពីលើពីដានផ្ទះមកហ្មងដូចធ្លាក់អីពីដានពីលើពីដានផ្ទះមកគាត់ពងដេកគាត់ថាធ្លាក់មកសកត់គាត់យកមកទំហឹងមកគាត់ថាដកដង្ហើមវាដកដង្ហើមទល់មុខគាត់ហ្មងដកដង្ហើមវាដកមកទល់មុខគាត់ណាគាត់ថាដង្ហើមវាស្អុយខ្លាំងមែនទែនអូនដូចខ្មោចកលុងហើមប្រហែលថ្ងៃប្រហែលខែចុងស្អុយខ្លាំងហ្មងនៅពេលដែលគាត់ដឹងតែធ្លាក់មកគ្រប់នៅលើមុខគាត់ភ្លាមគាត់ព្យាយាមបើកភ្នែកមើលអ្វីដែលគាត់ឃើញគាត់បានត្រឹមឃើញតែផ្សែងនេះអ្វីដែលគាត់បានឃើញត្រឹមតែឃើញផ្សែងខ្មៅដែលនៅចំពោះមុខគាត់ហើយដង្ហើមដែលវាដកមករបៀបមនុស្សអាលួយក្នុងក្លិនណាស្អុយមកហ្មងអូនគាត់សវេសវាមកទំហឹងកម្លាំងមនុស្សប្រុសមកទំហឹងប្រឡាក់ខ្លួនមកបានរើបានគាត់ក៏ទាញខ្សែកថាហ្នឹងមកចិត្តខ្លួនណាក៏បាត់ឈឹងទៅចាប់តាំងពីពេលហ្នឹងគឺបាត់ឈឹងអ្នកហ្នឹងមកបាត់ឈឹងរូបរាងកាយហ្នឹងមកលេងឃើញវិញ្ញាណហ្នឹងមកសន្ធឹងឬក៏មកសន្ធិដ្ឋគាត់ទៀតអញ្ចឹងណាហ្នឹងហើយក៏ចាប់តាំងពីពេលហ្នឹងមកគាត់ក៏លេងជួបអ្នកហ្នឹងរហូតឥឡូវទៅតែរឿងមួយហ្នឹងបងប្រុសគាត់អត់ដែរប្រាប់ណាគេទេគាត់ដែរប្រាប់ណាគេហើយគាត់ក៏បាននិយាយដែរថាការដែលគាត់ធ្វើការនៅទៅនឹងគាត់ធ្លាប់ជួបដែរគាត់ជួបច្រើនណាគាត់ឃើញច្រើនណាហើយនេះគាត់ជួបច្រើនអញ្ចឹងរឿងរបស់គាត់ហ្នឹងមានតែប៉ុណ្្នឹងឯងទាំងអស់នេះហើយនឹងខ្ញុំនិយាយកាត់ផងណាខ្ញុំនិយាយកាត់ផងណាទាំងអស់នេះខ្ញុំអត់ទាន់និយាយចំរឿងហ្នឹងទេអូខេតោះសុំការឡាច់សេម្នាក់មួយអើយកុំភ្លេចពាក្យសន្យាថាយប់នឹងមានរឿងនិយាយច្រើនណាចុះមានតន់ឈប់ណាអត់តន់ឈប់ណាអត់តន់ឈប់ទេនៅមានតទៀតថ្ងៃនោះ4រឿងថ្ងៃនោះ4រឿងតោះសុំការឡាច់សេម្នាក់មួយអ្នកទាំងអស់គ្នាសុំការឡាច់សេម្នាក់មួយសិនអ្នកញ៉ាយគ្នាបដ ாய் វិញ៉ាយគ្នាសិនឲ្យវិញ៉ាយគ្នាសិនអស់ចិត្តចង់វាព្រោះវាមិនដែលបានញ៉ាយវាកើតពីពោះម៉ែវាមកនឹងវាមិនដែលស្គាល់ចិត្តស្នេហាទេវាញ៉ាយទៅទាន់ជីវិតវានៅរស់តែវាញ៉ាយហើយនឹងស្អែកឡើងវាយប់នឹងដៃខ្យល់ងាប់ស្លាប់តៃហោងស្អែកធ្វើបន់វាឯងក៏ខាត់វាទៅអីឲ្យវាញ៉ាយទៅមកស្អែកបន់សពវាដែរឲ្យវាញ៉ាយទៅ ស្អែកបុណ្យសពវាហ្នឹងឯងក៏ខកខាំងទៅកូនឲ្យវាញ៉ាយខ្លះទៅ OK តាសុំការ like share ម្នាក់មួយអ្នកទាំងអស់គ្នាចំណងជើងខ្ញុំអត់អាចផុសបានច្រើនពេកទេអ្នកទាំងអស់គ្នា4រឿងហ្នឹងថ្ងៃហ្នឹងតែរឿងក៏វាមិនសូវជាវែងណាស់ណាដែរទាំងអស់គ្នាបើតែ4រឿងមែនណារឿងវាមិនសូវវែងទេទាំងអស់គ្នារឿងការហៅខ្មោចចូលផ្ទះនេះកុំចូលចិត្តពេកណារឿងហៅខ្មោចហៅអីចូលផ្ទះលេងខុសរបៀបហ្នឹងខ្ញុំប្រាប់ហើយប្រាប់ទៀតអារឿងលេងខុសរបៀបខុសក្បួនហ្នឹងវាច្រើនតែនាំហេតុឲ្យចង្រៃរឿងដែលខ្ញុំចង់និយាយយប់នេះហ្នឹងខ្ញុំទទួលបានរឿងមួយនេះពីអ្នកចាខ្ញុំទទួលបានពីអ្នកខាងនៅខាងប្រទាយមានជ័យបងកិច្ចអាមួយសាក់ដៃបងប្រាប់ឯងថាម៉េចបងប្រាប់ឯងថាម៉េចបងនិយាយឯងថាម៉េចពិធីនឹងរបៀបម៉េចប្រហែលថ្ងៃអូនឯងនៅសួរបងដដែលអូនឯងកុំសួរថាថៃបានបងចូលឆាកអូនឯងសួរដដែលពេកបើបងទៅថាទទួលពិធីឯងឲ្យសួរដដែលបែបហ្នឹងបងទទួលទេតែនិយាយបងនិយាយមិនដែរបងប្រាប់ថាម៉េច2ថ្ងៃមិនបងអត់តបមកខ្ញុំអញ្ចឹងអត់តបមកខ្ញុំចុះឯងទេមកមុនហ្នឹងឯងអត់ស្ដាប់បានទេចុះបាក់ពេលជប់ធ្វើពិធីវិញកុំឲ្យពិបាកខ្ញុំនេះខ្ញុំផ្ដាច់ពិធីខ្ញុំជប់ធ្វើដដែលតើសុំការ like share ម្នាក់មួយអូនខ្ញុំទទួលបានរឿងពីប្អូននៅខាងប្រទេសមានជ័យនេះខ្ញុំទទួលបានពីខាងប្រទេសមានជ័យរឿងស៊ីផឹកហៅខ្មោចខ្ញុំនិយាយដដែលអូននិយាយដដែលតែរឿងនេះរឿងខ្លីបន្តិចណារឿងខ្លីបន្តិចអូនអត់សូវវែងណានេះហ្នឹងហើយខ្ញុំទទួលបានពីប្អូនប្រុសម្នាក់ឈ្មោះមិត្តដែលគាត់បាននិយាយរឿងរបស់គាត់ប្រាប់ខ្ញុំហ្នឹងណាគាត់ថាថ្ងៃហ្នឹងគាត់ស៊ីផឹកជាមួយនឹងមិត្តភក្តិគាត់បងអាយុតែ22ឆ្នាំទេគាត់បានស៊ីផឹកជាមួយនឹងមិត្តភក្តិគាត់គាត់ដាក់តុអង្គុយញ៉ាំនៅមុខផ្ទះគាត់ណាហ្នឹងហើយគាត់ញ៉ាំតាំងពីម៉ោង8យប់រហូតដល់ម៉ោង1ជាង2 1ជាង2ហ្នឹងហើយ1ជាង2ដល់តែពេលចឹងទៅក៏គាត់នឹងនិយាយថាចែគាត់នឹងផ្ទាល់ខ្លួនឯងអូនមិត្តនឹងអ្នកនិយាយខ្លួនឯងហ្មងខ្ញុំនិយាយថាថ្ងៃនេះអត់សូវចាំងភ្នែកទេគាត់ក៏និយាយថាចែកំពុងអង្គុយជុលគ្នាហ្នឹងគាត់ក៏និយាយថាមកឲ្យទុកកៅអីមួយមកឲ្យពូម៉ាអញមកពូម៉ាអញមកដល់លើហើយគាត់និយាយហ្នឹងមិនមែនតែម្ដងទេអូនមិនមែនតែម្ដងទេគាត់និយាយតាំងពីម៉ោង8យប់គាត់និយាយថាទុកកៅអីមួយមកទុកឲ្យមិត្តភក្តិអញហើយអ្នកផ្សេងគេអត់ដឹងគេសួរថាមិត្តភក្តិឯណាគេគេថាតិចទៀតមកហើយតិចទៀតមកហើយវាចូលចិត្តនិយាយលេងចឹងណាហ្នឹងហើយតិចទៀតមកហើយតិចទៀតមកហើយដល់តែពេលចឹងទៅអូនឯងយល់ថាគាត់នៅតែបន្តនិយាយរហូតដល់ម៉ោង1គាត់និយាយថាចេះមិត្តភក្តិអញមកហ្មងមិត្តភក្តិអញមកហើយគាត់ធ្វើទាញក្អីទាញអីគាត់ស្រាវមែនទេណាគាត់ក៏ស្រាដាក់ចឹងណាហើយពួកនេះវាតែថ្ងៃនេះចូលចិត្តលេងសើចច្រើនណាហើយហៅមកមែនទេលើហើយមិត្តភក្តិគាត់និយាយចឹងហើយខ្លួនឯងពងវឹងដែរណាខ្លួនឯងពងវឹងដែរដល់តែពេលចឹងទៅខ្លួនឯងយល់ថាគាត់និយាយបែបលេងតែគាត់អត់នឹកស្មានដល់ហ្នឹងហើយកំពុងតែអង្គុយស៊ីផឹកកៅអីដែលគាត់បានទាញឲ្យគេអង្គុយហ្នឹងតែគាត់ទាញមកក្រឹបឲ្យគាត់កោះស្រាយគេហ្នឹងនៅចិត្តគាត់ហ្នឹងហើយដល់តែពេលចឹងទៅអូនឯងយល់ថាមិត្តភក្តិគាត់មួយទៀតណាមិត្តភក្តិគាត់មួយទៀតហ្នឹងទៅឈឺនោមនោះមិនមែនចូលទៅបន្ទប់ទឹកចូលអីប្រុសធម្មតាដឹងស្រាប់ឯនោមក្រៅកំពុងឈរនោមអញស៊ូចឹងណាគាត់ទៅងាកមកមើលណាដឹងគាត់និយាយថាម៉េចកៅអីហ្នឹងគឺមានអ្នកអង្គុយមែនកៅអីហ្នឹងដូចនឹងអ្វីដែលមិត្តភក្តិគាត់ថាចឹងគាត់ថាពិតជាមានមនុស្សអង្គុយមែនព្រោះពេលដែលកលេចមកអូនឃើញត្រឹមចកេះហ្នឹងឡើងមកលើឃើញត្រឹមតែចកេះហ្នឹងឡើងមកលើឃើញដិតមកកណាត់ណាធ្វើឡើងមកលើហើយអង្គុយដាក់ដៃនៅលើតុស្មើអញ្ចឹងអង្គុយនឹងដាក់ដៃមកលើតុអញ្ចឹងគាត់ឃើញច្បាស់ហ្មងអូនដល់ពេលគាត់ឃើញច្បាស់អញ្ចឹងណាគាត់ដើរមកវិញគាត់ក៏និយាយថាផឹកប៉ុណ្្នឹងបានហើយឈប់ផឹកហើយទៅផ្ទះអ្នកដែលឃើញហ្នឹងណានិយាយចឹងថាទៅផ្ទះឈប់ផឹកហើយមិត្តភក្តិអូនមិត្តហ្នឹងនិយាយចាស្អីអា ផឹករាល់ដងម៉ោង2ម៉ោង3ទៅធ្វើឯងទៅផ្ទះទៅអីនេះគាត់ហ្នឹងក៏លួចប្រាប់ម្នាក់ម្នាក់ដែលឃើញហ្នឹងលួចប្រាប់ម្នាក់មិត្តភក្តិមួយទៀតចេះកៅអីអង្គុយចិត្តអាមិត្តកៅអីដែលនៅចិត្តអាមិត្តមានគេអង្គុយហើយធម្មតាមនុស្សពងសវងអូនមានទៅដល់ខ្មោចលងលងម៉ែកណាអញ្ចឹងហើយចេះតែនិយាយអានេះខ្មោចតាឯងខ្មោចវាយស៊ីហ្មងនិយាយលយនិយាយកើណានិយាយលយណាអូននិយាយលយណាស្រាប់មិត្តណាគេផឹកស៊ីស្រាប់តាមនេះតាមអ្វីដែលមិត្តភក្តិវិញណាមិត្តភក្តិថាចេះជុលពងជុលកែវគ្នាពងជុលមិត្តតម្លាក់កែវចុះមិត្តណាតម្លាក់កែវនឹងចុះដល់ពេលតម្លាក់កែវចុះមិត្តនឹងអោនមុខចុះក្រោមដូចរបៀបមកភ្លេដូចគ្នាមនុស្សដូរទឹកមុខព្រោះពេលហ្នឹងមិត្តខ្មោចចូលណាមិត្តតម្លាក់ទឹកមុខមានមិត្តភក្តិមួយទៀតហ្នឹងនិយាយអាផឹកស៊ីបាច់យំរបៀបផាគ្នាលេងហើយផឹកស៊ីបាច់យំក៏និយាយលេងមិត្តងើយមកវិញមិត្តធ្វើមុខទឹកមុខស្មើនឹងតាមអ្វីដែលមិត្តនិយាយមិត្តភក្តិរបស់មិត្តនិយាយថាមិត្តចាប់ផ្ដើមលេងទឹកមុខស្មើរួចចាប់ផ្ដើមញញឹមតិចអាញញឹមដូចវាញញឹមដូចអត់ចង់ញញឹមចឹងញញឹមតិចរួចទៅចាប់ផ្ដើមនិយាយតោះផឹកហើយនៅពេលហ្នឹងគាត់ថាសំឡេងរបស់មិត្តណារៀងធ្ងន់ស្អកគាត់ថាសំឡេងរបស់មិត្តមែនតែសំឡេងហ្នឹងរៀងធ្ងន់ជាងហើយស្អកតោះផឹកអ្នកហ្នឹងក៏លើកស្រាផឹកអ្នកដែលឃើញខ្មោចហ្នឹងណាគឺគ្នាសម្គាល់ជួយអាមិត្តវាកើតអីហ្នឹងអញ្ចឹងជួយអាមិត្តកើតអីប្លែកមែនអញ្ចឹងណាហាអ្នកផឹកប្រហែលទេវាអត់ដឹងខ្យល់អីទេហ្នឹងហើយអត់ដឹងខ្យល់អីណាផឹកមិត្តនោះចាប់ផ្ដើមញញឹមរត់តែខ្លាំងណាញញឹមរត់តែខ្លាំងញញឹមស្រឡឹងមើលមកពួកហ្នឹងហ្មងតែអាមិត្តភក្តិទេហេកើតអីហ្នឹងហើយកើតអីចឹងណាហើយកើតអីលេងស្រាប់មកសបកអូនអង្គុយយល់ខ្លួនចឹងអង្គុយរបៀបយល់ខ្លួនសើចបងអូនយល់ខ្លួនសើចខឹកចឹងមកដឹងថាមិត្តខ្មោចចូលណាដល់តែពេលមិត្តខ្មោចចូលដឹងថាមិត្តខ្មោចចូលចាប់គីចាប់មិត្តហ្នឹងចាប់អូនមិត្តហ្នឹងចាប់អោបហ្នឹងនេះចឹងណាខ្មោចចូលចឹងចាប់របៀបចាប់ដេញព្រលឹងចឹងណាដល់និយាយមកហ្មងចប់ពុបនិយាយមកហើយហៅអញមកឥឡូវអញមកហើយចាហើយអ្នកហៅអញមកផឹកអញមកហើយដល់ពេលចឹងទៅគាត់នាំនេះនិយាយរបៀបចរចាមួយព្រលឹងថាអូយកូនចៅខុសហើយកូនចៅហៅលេងទេគ្រាន់តែនិយាយលេងទេអីចឹងណាស្រាប់តែខ្មោចនឹងខឹងណាអូនខឹងខំថ្មិញស្គ្រូថ្មិញណាខំថ្មិញស្គ្រូអត់និយាយអីទេខ្មោចនឹងលេងនិយាយអីខ្មោចគេរឹកពីហើយគេខ្មើតែគេអត់និយាយអីទេហើយគឺទៅនៅយល់ខ្លួនចឹងណាហ្នឹងហើយបានហើយអញទៅវិញហើយដល់ស្រាប់ទៅចេញវិញបាត់ហ្នឹងហើយទៅចេញវិញបាត់ដល់តែចេញវិញបាត់អូនឯងយល់ថាមិត្តហ្នឹងដូចមនុស្សធម្មតាលេងដូចមិនអត់ដឹងខ្យល់អីចឹងដូចមនុស្សអត់មានដឹងទិសតំបន់អីចឹងណាក៏លេងដឹងដូចវាថាអូយអត់មាននឹងអីកើតឡើងចឹងណាអញមានថារឿងកើតអីដល់ពេលចឹងគេថាឯងមានខ្មោចចូលហើយហ្នឹងឯងហៅគេមកហើយដល់មិត្តហ្នឹងខ្មោចចេញរួចស្វាងស្វឹងដែរគាត់ហ្នឹងក៏និយាយថាអូយគាត់អត់ដឹងគាត់តែនិយាយលេងទេអត់ដឹងថាមកចឹងអញ្ចឹងបាននិយាយថារឿងហ្នឹងវាមានតែប៉ុណ្្នឹងឯងទាំងអស់គ្នាតែខ្ញុំចង់ប្រាប់ដល់ទាំងអស់គ្នាថាអ្វីក៏ដោយកុំសូវចេះតែហៅប្រេះផ្ដាស់កុំសូវតែហៅគេប្រេះផ្ដាស់ពេកណាទាំងអស់គ្នាព្រោះពេលខ្លះគេអាចមកមែនណាបងប្អូនអាចមកមែនតើបងប្អូនទាំងអស់នេះសូមការ like share ម្នាក់មួយទៀតអ្វីក៏ដោយកុំសូវចេះតែហៅហើយអូនមួយនេះឯងបងមិនថាបងប្រកាន់ក្មេងទេណាអូនរៀននិយាយស្រួលបួលណារៀននិយាយស្រួលបួលអូនធិការអធិការស្រួលបួលតិចអូនអ្នកនៅណានៅខេត្តទេណាអធិការកូនឯងនិយាយស្រួលបួលកូនឯងក្មេងកូនឯងកុំរៀននិយាយចឹងណាកូនឯងកុំចេះតែនិយាយកុំចេះតែបែកសយចឹងណាកូនឯងនៅក្មេងខ្លាំងណាកូនអាយុកូនឯងណាធ្វើក្មួយពូបានក្មួយស្រួលបួលកូនអ្នកទាំងអស់គ្នាកូននឹងនិយាយនេះណា ខ្លួនឯងនិយាយចឹងអ្នកដែលមានទុកមានកូនឯងនេះយ៉ាត់គេហៅប៉ាម៉ាក់កូនឯងទៅពមៀនណាកូនខ្លួនឯងនិយាយសិតតែពាក្យកាប់ចាក់គ្នាក្នុងឡាយពាក្យកាប់ចាក់កាប់អីក្នុងនឹងកូនក្នុងនឹងគេមានប៉លិសមានអីហ៎អូនខ្ញុំនិយាយតាមត្រង់អូននៅក្នុងឡាយខ្ញុំមានប៉លិសគាត់ចូលស្ដាប់ហើយក៏មានមេធាវីខ្ញុំក្នុងនឹងដែររៀននិយាយស្រួលបួលបើកូនឯងនៅក្មេងណាកូនអញ្ចឹងកូនកុំរៀននិយាយចឹងអត់ល្អទេកូនខូចអនាគតហើយឈប់បែកស្លុយឈប់អីទៅកូនអើយប្រឹងរៀនប្រឹងអីអាយុនៅតិចណាស់កូនឯងនិយាយសិតតែកាប់អញ្ចឹងណាបើគេនិយាយពីទោសណាកូនឯងប៉ុនប៉ងសម្រាប់មនុស្សប៉ុនប៉ងធ្វើអត្តឃាតគេណាកូនកុំនិយាយចឹងកូនអត់ល្អទេកូនក្នុងនឹងមានប៉លិសមានអីផងយ៉ាត់គេសេវកូនឯងទុកនឹងពូប្រាប់ណាកូនស្រួលបួលកូនយ៉ាត់គេហៅប៉ាម៉ាក់កូនយកទៅអប់រំតោះសុំការ like share ម្នាក់មួយតាអូនសុំការ like share ម្នាក់មួយណាម៉ែមិនទៅប្រកាន់ក្មេងទេគ្រាន់ណែនាំថាយើងនៅក្មេងយើងកុំនិយាយចឹងតោះសុំការ like share ម្នាក់មួយទាំងអស់គ្នាតាសុំការ like share ម្នាក់មួយតោះសុំការ like share ម្នាក់មួយបងប្អូនទាំងអស់គ្នាតោះមួយរឿងចុងក្រោយត្រូវបិទណារឿងចុងក្រោយយើងត្រូវបិទហើយដល់នេះព្រោះដល់ម៉ោងដែរហើយម៉ោង1ម៉ោងហើយណា1ម៉ោងហើយតោះរឿងចងកនឹងរឿងចងករឿងទី4រឿងចងកបងប្អូនណារឿងចងកមិនរឿងអ្នកទៅចងករឿងខ្សែចំណងអ្នកចងកនិយាយរឿងខ្សែចំណងនេះរឿងខ្សែចំណងករឿងខ្សែចំណងកនេះគឺខ្ញុំទទួលបានអំពីបងប្អូនតែខ្ញុំមិនដឹងថារឿងនោះពិតអត់ទេបងប្អូនណាតែគាត់ថាគាត់បញ្ជាក់ខ្ញុំវាអញ្ចឹងមែនគាត់បញ្ជាក់ខ្ញុំណាហើយខ្ញុំស្ដាប់ទៅវាទៅជាមិនសូវតំណងដែរអានេះខ្ញុំនិយាយការពិតណាបងប្អូនរឿងគាត់ហ្នឹងណាអញ្ចឹងអ្នកទាំងនេះគិតពិចារណាខ្លួនឯងចុះរឿងអ្នកនៅភ្នំពេញយើងនេះទេអ្នកទាំងអស់នេះរឿងអ្នកនៅភ្នំពេញពាក់ព័ន្ធនឹងរឿងចំណងចងកការពិតរឿងហ្នឹងពាក់ព័ន្ធជាមួយនឹងការធ្វើឃាតខ្លួនឯងការបញ្ចប់ជីវិតខ្លួនឯងរបស់មនុស្សស្រីម្នាក់រួចមករឿងនោះយូរហើយតែខ្សែចងកគាត់ហ្នឹងណាហ្នឹងហើយខ្សែចងកហ្នឹងវានៅរឿងហ្នឹងចេះគាត់ហ្នឹងតែមកក្រោយគេណាហ្នឹងហើយប្អូនហ្នឹងគឺគាត់ជានិស្សិតនៅក្នុងសាកលវិទ្យាល័យមួយនៅក្នុងក្រុងភ្នំពេញយើងគាត់ជានិស្សិតមកពីខេត្តតាកែវអូនហ្នឹងណាតែគាត់មានឈ្មោះថាប្អូនសិលាហើយប្អូនសិលាដល់ទៅពេលចឹងទៅគាត់នឹងតំតារបៀបដូចថាតំតាមិននៅគាត់តំតាជួលផ្ទះគេបានដល់ទៅពេលគាត់ជួលផ្ទះគេបានហ្នឹងហើយថ្ងៃមួយហ្នឹងណាហ្នឹងហើយដល់ទៅពេលចឹងទៅថ្ងៃមួយតែខ្ញុំអត់ដឹងថារឿងហ្នឹងវាមិនម៉េចទេហើយអត់ដឹងថាចំណងហ្នឹងពិតជាចំណងចងខំឬក៏អត់ទេណាហ្នឹងហើយដល់ទៅពេលចឹងទៅគាត់ហ្នឹងក៏ឃើញមានអាចចំណងខ្សែមួយហ្នឹងនៅមុខបន្ទប់ហ្នឹងគាត់យកខ្សែហ្នឹងមកចងរបស់គាត់ហ្នឹងណាចងមាត់ក្រុងគាត់ណាគាត់ចងដល់ទៅពេលគាត់ចងទៅគាត់មានបានទៅចាប់អារម្មណ៍ថាហ្នឹងវាមិនម៉េចយើងវាមិនដឹងទេណាដល់តែពេលអញ្ចឹងអត់យល់ថាយប់ឡើងគាត់កំពុងធ្វើ assignment គាត់ណាគាត់ធ្វើ assignment របស់គាត់ដល់តែពេលគាត់ធ្វើ assignment របស់គាត់ទៅគាត់ចេះតែមើលចុងភ្នែកឃើញចុងភ្នែកគាត់ទេគាត់ចេះតែមើលទៅឃើញចុងភ្នែកគាត់ថាឃើញមនុស្សអង្គុយលើបាវអង្គហ្នឹងគាត់ឃើញមានដូចសមោលមនុស្សមួយអញ្ចឹងណាអង្គុយនៅលើបាវអង្គមួយហ្នឹងនៅពេលដែលគាត់ឃើញដូចមានមនុស្សមួយអង្គុយនៅលើបាវអង្គហ្នឹងហើយ ដល់តែពេលចឹងទៅគាត់ហ្នឹងក៏រៀងផិតភ័យដែរគាត់រៀងផិតភ័យដែរគាត់ហ្នឹងក៏ទាញបាវអង្គហ្នឹងដាក់ទៅកលៀតឲ្យបាត់ដាក់យកទៅកលៀតឲ្យបាត់ដល់ពេលយប់ឡើងគាត់សម្រានណាគាត់គេងគាត់គេងយប់ឡើងគាត់ថាចុះគាត់មកអញ្ចឹងគាត់មិនមានក្រេមានអីទេអូនច្រើនគាត់ដាក់ពូកណាគាត់ដាក់ពូកនឹងឥដ្ឋសម្រានណាអូនហ្នឹងណាសិលាគាត់ដាក់ពូកហ្នឹងចុយឥដ្ឋនឹងដាក់នៅឥដ្ឋនឹងសម្រានណាគាត់ថាយប់ឡើងសំឡេងមនុស្សដើរពីទ្វារទៅចក្រានបាយដើរពីចក្រានបាយមកទ្វារតាកាត់គាត់រហូតគាត់ថាមកយប់ហ្នឹងគាត់ដឹងថាមានអ្នកដើរតែគាត់ព្យាយាមធ្វើសង្ងំដេកគាត់ព្យាយាមកលុំភួយដេកគាត់ថាសំឡេងមនុស្សសម្រាប់ជើងមនុស្សដើរមកទ្វារដើរមកដល់ក្បាលតនេគាត់ណាដើរមកដល់ត្រឹមក្បាលតនេហ្នឹងយើងស្ងាត់ព្រោះទៅឮសំឡេងដើរទៅវិញទៀតដែរដើរទៅខាងក្រោយវិញហើយដើរមកមុខវិញហើយដើរមកចុងជើងគាត់មកយប់ហ្នឹងគាត់ឮសំឡេងសម្រាប់ជើងមនុស្សដើរទៅដើរមកដើរទៅដើរមកហ្នឹងហើយដើរទៅដើរមកណាដល់តែពេលអញ្ចឹងទៅហើយយល់ថាគាត់ណាព្រឹកឡើងគាត់ក៏របៀបទៅរៀនហើយត្រឡប់មកវិញគាត់ប្រាប់គេចឹងថាខ្ញុំនៅក្នុងបន្ទប់ហ្នឹងណាមីងខ្ញុំឮសំឡេងមនុស្សដើរទៅដើរមកក្នុងបន្ទប់ហ្នឹងរហូតហ្នឹងហើយមីងហ្នឹងក៏ខ្លួននិយាយថាចេះអតីតធ្លាប់មានអ្នកចងកមានអ្នកចងកហ្នឹងហ្នឹងហើយគេថាខ្សែនៅមុខហ្នឹងខ្សែបោះចោលហ្នឹងខ្សែចងកហ្នឹងដល់ពេលចឹងទៅគាត់ថាគាត់យកខ្សែក្នុងចងតែមិនដឹងថាការពិតអត់ទេរឿងហ្នឹងហ្នឹងហើយមិនដឹងថាការពិតអត់ទេតែគាត់បាននិយាយបញ្ជាក់មែនតែគាត់បានឮសំឡេងហ្នឹងមែនឮសំឡេងសម្រាប់ជើងមនុស្សដើរទៅដើរមកដើរទៅដើរមកមែនតែសម្រាប់គំនិតរបស់ខ្ញុំងាកមកគំនិតរបស់ខ្ញុំបន្តិចណាបងប្អូនគំនិតរបស់ខ្ញុំអត់គិតថាហ្នឹងជាខ្សែចងកឬក៏ពាក់ព័ន្ធមួយនឹងខ្មោចចងកហ្នឹងទេខ្ញុំបានគិតរឿងហ្នឹងទេតែអ្វីដែលខ្ញុំគិតគឺខ្ញុំគិតថាទី1គាត់ចូលទៅនៅក្នុងបន្ទប់ថ្មីបន្ទប់ដែលគាត់តំទៅជួលបានហើយគាត់ជួបរឿងហ្នឹងហ្នឹងហើយគឺខ្ញុំគិតថាជាជំនាញច្រើនជាងខ្ញុំគិតថាអ្វីដែលគាត់ជួបគឺជាជំនាញច្រើនជាងពួកឯងឮសំឡេងដើរចូលដើរឡើងអញ្ចឹងណាពួកខ្ញុំអត់គិតអីវែងឆ្ងាយច្រើនជ្រៅដូចគាត់ទេខ្ញុំគិតអីស្រាលស្រាលទេព្រោះពេលខ្លះខ្ញុំអត់ចង់ប្រឡាចមនុស្សទេខ្ញុំចង់អ្វីឲ្យស្រាលអញ្ចឹងខ្ញុំក៏ប្រាប់គាត់នឹងខ្ញុំគិតថាគាត់ចូលទៅនៅក្នុងបន្ទប់ហ្នឹងគាត់អត់សុំគេដល់ពេលអញ្ចឹងទៅអាចនិយាយថាជាជំនាញនឹងអាចថាជាជំនាញណាដែលលេងគាត់នឹងឲ្យគាត់ឮសលេងអីនឹងឲ្យគាត់ឃើញហ្នឹងអញ្ចឹងខ្ញុំបានគិតទៅដល់រឿងថាគាត់ខ្មោចលងឬក៏មិនខ្មោចលងអានឹងរឿងរបស់គាត់ប៉ុណ្្នឹងដែរអ្នកនរគ្នា។